យ៉ាន់រ៉ានទីបំផុតបានរងចាំថ្ងៃនេះហើយខ្ញុំប្រកាសជានឹងស្រឡាញ់អ្នកពេញមួយជីវិត ឆេនមើណាក់មិនគិតថាខ្ញុំនឹងរៀបការជាមួយអ្នកពិតមែនទេ anhអត់មានឆ្លុះកញ្ចក់មើលខ្លួនឯងទេអញជាមនុស្សក៏នៅតែសឹកបញ្ចង់រៀបការជាមួយកូនស្រីខ្ញុំ យ៉ាន់រ៉ានឯងមានន័យយ៉ាងម៉េច ជីហែវណាក់មកហើយខ្ញុំចាំណាក់យូរហើយតើ យ៉ាន់រ៉ានថ្ងៃនេះជាថ្ងៃមង្គលការរបស់យើងហេតុអ្វីបានជាអ្នកឡើងឡានគាត់មិនមែនជាកូនចិញ្ចឹមរបស់ម្ដាយអ្នកទេ កូនចិញ្ចឹមនោះគ្រាន់តែជាអ្វីដែលខ្ញុំឲ្យអ្នកខ្លាយជាម៉ាស៊ីនដាក់ប្រាក់រឿងកុហកដែលខ្ញុំតាក់តែងឡើងអ្នកដែលខ្ញុំស្រឡាញ់តែងតែជាជីហែវ ដូច្នេះអ្នកទាំងពីរបោកបញ្ឆោតខ្ញុំពីដើមមក អ្នកមិនគិតថាខ្ញុំនឹងរៀបការជាមួយអ្នកទេមនុស្សក្រដែលគ្មានតម្លៃ មនុស្សក៏ខ្ញុំបានឲ្យគ្រួសារអ្នកថ្លៃបណ្ណាការ 65,000 ហើយបានសងឲ្យអ្នកប្រាក់កម្ចីផ្ទះ 65,000 សូម្បីតែយកគ្រួសារខ្ញុំប្រាក់សំណងរស់រើ 50 លានបានឲ្យអស់ទៅអ្នកឥឡូវនេះអ្នកមើលងាយខ្ញុំថាក្រប្រាប់ខ្ញុំថាចង់រៀបការជាមួយគាត់ ប្រាប់អ្នកពីការពិតខ្ញុំមិនដែលគិតចង់រៀបការជាមួយអ្នកទេខ្ញុំក៏បានសម្ដែងជាមួយអ្នករឿងល្ខោនអស់រយៈពេលច្រើនឆ្នាំលុយទាំងនោះចាត់ទុកថាជាសំណងការខាតបង់វ័យក្មេង អូខ្ញុំថែមទាំងត្រូវអរគុណអ្នកផ្ទះរៀបការនិងឡានរៀបការរបស់ខ្ញុំនិងយ៉ាន់រ៉ានទិញដោយលុយរបស់អ្នកទាំងអស់ អ្នកទាំងពីរ យ៉ាន់រ៉ានលុយគ្រួសារយើងបានឲ្យអ្នកអស់ហើយសម្បត្តិអញ្ជើញក៏បានផ្ញើរួចហើយញាតិមិត្តកំពុងរងចាំមិនបានជាអ្នកនិយាយមិនរៀបការក៏មិនរៀបការអ្នកធ្វើបែបនេះធ្វើឲ្យយើងមុខគ្រួសារឈិនដាក់ទៅណា យ៉ាងម៉េចកូនស្រីខ្ញុំមិនព្រមរៀបការនៅតែបង្ខំរៀបការទៀតណាសុខចិត្តលុយទាំងនោះព្រោះកូនស្រីខ្ញុំមានតម្លៃសំណងតម្លៃនេះកូនប្រស្នាឥឡូវជាតិណាក្រគាត់មិនសក់ទៅសំទីទេ យល់ព្រមបើអ្នកទាំងពីរចង់លុបចោលនាំយកថ្លៃបណ្ណាការនិងប្រាក់សំណងរស់រើមកវិញ សំវិញសប៉ាន់លុយនោះណាស្មាក់រជិតថែមទាំងចុះកាត់សន្សាបរិច្ចាគឥឡូវលុយជារបស់យើង អ្នកនៅជាមនុស្សទេដើម្បីរៀបការគុំ process រៃនេះយើងបានលើកទ្រព្យសម្បត្តិគ្រូសាវទាំងអស់សំបីតែខ្ចីប្រាក់ក៏សន្តាស្គាក៏ពិធីជប់លៀងអ្នកលុបចោលក៏ស្រែកថែមទាំងលេបលុយសាមញើសយ៉ាងទៀតអ្នកនៅមានស្ទីសម្បត្តិទេ សិទ្ធិសម្បត្តិញាថ្លៃប៉ុន្មានអរគុណចំពោះឆេនមកមនុស្សល្ងីល្ងានេះបានឲ្យប្រាក់កម្ទេចផ្ទះធ្វើឲ្យក្រុមហ៊ុនខ្ញុំរស់ឡើងវិញឥឡូវតម្លៃទីផ្សារកើនឡើង3ដងដូច្នេះពិតជាគួរឲ្យគ្រួសារអ្នកស្រោមសម្បត្តិក្រហមធំមួយនិយាយពីនេះយើងនឹងទៅកំសាន្តចិត្តនៅម៉ាឌីវចំណែកអ្នកវិញថ្ងៃនេះប្រកាសជាគ្មានលុយគ្មានមនុស្សហើយ បងប្រុសអើយទោះបីខ្ញុំអាណិតណាស់ក៏ដោយប៉ុន្តែកិច្ចសន្យាជីប្រាក់នេះដែលអ្នកបានចុះហត្ថលេខាដោយគ្រូណែងអ្នកគូតែចាំហើយមែនទេអ្នកដឹងច្បាប់ខ្ញុំហើយខ្ជី50000ត្រូវសង5លាន ហើយ5លានលុយគ្រូសាយើងត្រូវបានគ្រូសាលីយកទាំងអស់ខ្ញុំយកអ្វីសឹងណាស់ កំម៉ានលុយងាយណាស់កាត់ដៃគាត់មួយគូ កុំកាត់ដៃកូនប្រុសខ្ញុំកុំកាត់ដៃកូនប្រុសខ្ញុំកុំកាត់ដៃកូនប្រុសខ្ញុំកុំអីអ្នកនឹងបង្ខំយើងឲ្យស្លាប់ហើយថ្ងៃនេះបើអ្នកមិនសងលុយខ្ញុំនឹងស្លាប់នៅមុខផ្ទះអ្នក យកជីវិតចាក់នេះទៅនៅកំរាមណាស់ណាបើចង់ស្លាប់ទៅអ្នកក្រេក្រដូចអ្នករស់នៅលើលោកនេះគ្រាន់តែរំខានភ្នែក ណាក់ ម៉ាក់កុំ គួរឲ្យខ្លាចណាស់ ម៉ាក់ propunk ណាស់ ប៉ាម៉ាក់អូយ ស្លាប់មែន
ណាទាំងក៏ខ្នាឃើញហើយណែងសម្រាប់ខ្លួនណែងមិនតេតូននឹងយ៉ាងទេ ណា សំឡាញ់កុំខ្វល់ពីគេយើងឡើងឡានទៅ អ៊ុញអាប់អនណា បើមានជាតិក្រោយខ្ញុំនឹងឲ្យគូស្នេហ៍ឆ្កែនេះសងថ្លៃវិញ ស៊ីវមកស៊ីវមក ម៉ាក់ស៊ីវមកប៉ាខ្ញុំមិនស្លាប់ទេ ស៊ីវមកលុយកំទេចផ្ទះយើងបានមកហើយដល់ទៅ50លាននិងផ្ទះមួយខ្នងឥឡូវផ្ទះរៀបការនិងថ្លៃបណ្ណាការមានហើយ លុយកំទេចផ្ទះខ្ញុំពិតជាកើតជាថ្មីមួយសប្តាហ៍មុនពិធីមង្គលការ អីតម្លៃថ្លៃបណ្ណាការឡើងដល់65មុនមិនសូវមិនទើបដែរឡើងពី26មុនទៅ46មុនមែនទេ 65,000ជីវិតមុនគ្រូសាខ្ញុំទៅតែយល់ព្រមថ្លៃបណ្ណាការ65,000លីយ៉ាន់រ៉ាន់ក៏បង្ខំស៊ូខ្ញុំថាយកលុយនេះពីណាទៅដឹងថាគ្រូសាខ្ញុំមានប្រាក់រុះរើ50លានហើយទាមទារទ្រព្យសម្បត្តិមុនរៀបការផ្ទេរទាំងអស់ទៅឈ្មោះនាងថែមទាំងទាមទារទិញមាស7មុខរៀបចំផ្ទះរៀបការថ្មីមួយ ខ្ញុំដកហូតទ្រព្យសម្បត្តិគ្រួសារទាំងដកជ័យលុនរៀបការជាមួយនាង ប៉ុន្តែនាងធ្វើឲ្យគ្រូសាខ្ញុំស្លាប់ទាំងអស់យ៉ាងអាក្រក់លីយ៉ាន់រ៉ាន់ជីវិតនេះខ្ញុំមិនធ្វើជាមនុស្សល្ងើទៀតទេអាឡូ ឆេនមើលថ្លៃបណ្ណាការរៀបចំរួចរាល់ហើយឬណាម៉ាក់ខ្ញុំថា65,000មួយសេនក៏មិនអាចខ្វះបានដែរគូលអៃធុន លីយ៉ាន់រ៉ាន់ដឹងអស់ហើយថាឯងបានរួមគ្នាពីមុនមកហើយបើប្រាប់ខ្ញុំថាចង់រៀបការជាមួយខ្ញុំលើកនេះខ្ញុំនឹងធ្វើឲ្យឯងទាំងពីររងទុក្ខដោយសារភាពលោភលន់របស់ឯងចំណាយតម្លៃរៀបចំរួចរាល់ហើយប៉ុន្តែខ្ញុំបានគិតយ៉ាងម៉ត់ចត់រៀបការជាមួយឯងត្រឹមតែ65,000មិនគ្រប់គ្រាន់បង្ហាញចិត្តស្មាស់របស់ខ្ញុំទេដូច្នេះខ្ញុំសម្រេចចិត្តយកប្រាក់រុះរើ50លានទាំងអស់ទៅឲ្យឯងជាថ្លៃបណ្ណាការ 50លានពីទឿខ្លាំងឆេនមើលឯងមិនមែនកំពុងបញ្ឆោតខ្ញុំទេ ខ្ញុំមិនបញ្ឆោតឯងទេខ្ញុំនឹងយកកាត់ទៅឲ្យឯងឥឡូវនេះ ប្តីខ្ញុំដឹងហើយឯងស្រឡាញ់ខ្ញុំជាងគេដូច្នេះឯងមកលឿនខ្ញុំនៅផ្ទះរងចាំឯងណា កូនប្រុសអញពិតជាចង់យកប្រាក់រុះរើទាំងអូតូអេលីយ៉ុនរ៉ាន់នោះហើ កូនមិនមែនយើងខ្វល់ខ្វាយទេប៉ុន្តែនោះគឺ50លានណា ម៉ាក់ប៉ាខ្ញុំនិយាយពិតខ្ញុំបានសម្រេចចិត្តយកលុយទាំងអស់ទុកគូដណ្ដឹងរបស់ខ្ញុំប៉ុន្តែខ្ញុំមិនបាននិយាយថាមនុស្សដែលខ្ញុំរៀបការគឺនាងលីយ៉ាន់រ៉ាន់កើតជាថ្មីគូដណ្ដឹងរបស់ខ្ញុំមានមនុស្សផ្សេង នេះជាក្រុមហ៊ុនផ្ដល់កម្ចីមែនទេខ្ញុំចង់ខ្ចីប្រាក់10លាន ទេពុនមែន10លាន អញ្ចឹង ខ្ញុំនិយាយថាបងប្អូនទាំងអស់គ្នា10លានមិនមែនតិចទេតែអ្នកមានសមត្ថភាពសងវិញទេ អាយ៉ាលុយនេះសម្រាប់អ្នកពិតជាមិនមែនជាចំនួនតូចទេបើអ្នកមិនអាចសម្រេចចិត្តបានទេសូមហៅបងឈៀងចេញមកប្រសាជាង អញ្ចឹងចាំមើល ខ្ញុំដឹងហើយពួកគេមានលុយច្រើនតែមិនអាចចាយបានប្រកាសជាមិនអាចទប់ខ្លួនមកខ្ចីទេជាតិមុនអ្នកបានធ្វើឲ្យគ្រួសារខ្ញុំវិនាសលើកនេះគួរតែឲ្យអ្នកជួបប្រទះខ្លះដែរ អាក្រៅជ័យលុយខ្ញុំមិនសងនេះជាលទ្ធផលរបស់ណាជួនវិចេញទៅ កុំខ្លាចពួកយើងមិនដូចគាត់ទេពួកយើងខ្ចីលុយគ្រាន់តែចង់រកលុយមកវិល ណាទេដែលចង់ជីលុយ បាទគឺពួកយើង ច្បាប់របស់ខ្ញុំនៅទីនេះអ្នកទាំងអស់គ្នាយកទេការប្រាក់រួមគ្នា10លានរយៈពេល3ថ្ងៃក្រោយណាស់យ៉ាងហោចណាស់ត្រូវសងខ្ញុំ12លានពេលនោះលុយនេះបើសិនមិនបានទេ បងឈៀងកុំបារម្ភច្បាប់យើងយកទាំងអស់គ្នា3ថ្ងៃក្រោយយើងនឹងទទួលបាន50លានពេលនោះប្រកាសជាសម្បាន ពាក្យសម្ដីមិនមានពុស្តកម្មកិច្ចសន្យាជីប្រាក់នេះអ្នកទាំង3ត្រូវចុះហត្ថលេខា
ពេលនោះលុយនេះបើអ្នកសងមិនបានទេអ្នកទាំងបីអ្នកនឹងត្រូវប្រជុំមុខនឹងគ្រោះថ្នាក់ រឿងកំ pl ាញគ្រាន់តែដឹកលៀនយើងសឹមមិនបាន បងឈៀងជាមនុស្សមានអធិពលទាំងផ្លូវខ្មៅទាំងផ្លូវស្ជាយាមរកពិតពេលនោះសងលុយមិនបានធ្លាក់ទៅក្នុងដៃគាត់មិនមែនគ្រាន់តែបាត់បង់ស្បែកប៉ុណ្ណោះទេលីយ៉ានរ៉ាន់ជេងជីហាវថ្ងៃល្អរបស់អ្នកនឹងមកដល់ឆាប់ សូមយកកាបូបថ្លៃជាងគេនៅក្នុងហាងរបស់អ្នកចេញមកទាំងអស់ លោកស្រីកាប៊ូ Hernsberg នេះមានកំណត់នៅលើពិភពលោកតម្លៃមួយខលចំ580,000 រុំវេតុកហើយស្បែកក្រពើនោះយកទាំងអស់ ខ្សាច់នោះល្អណាស់យកមួយឲ្យខ្ញុំ កែប ខ្សែក្រវ៉ាត់ជួននោះរួមទាំងអស់ឲ្យខ្ញុំ កែបលោកទាំងបីសូមអញ្ជើញអង្គុយនៅទីនេះបន្តិច ចាំខ្សែកនោះយកចេញមកឲ្យខ្ញុំមើល សំទោសណោះលោកស្រីខ្សែផ្កាយជ្រៅនេះជារបស់តែភ្ញៀវម្នាក់ទៀតបានបញ្ជាទិញតាមបំណងគ្រាន់តែយកចេញមកមួយផ្លែតដើម្បីពិនិត្យការវេកខាត់ បញ្ជាទិញតាមបំណងខ្ញុំចេញថ្លៃពីរដងខ្ញុំចង់បានឥឡូវនេះ លោកស្រីនេះពិតជាមិនមែនជីកពុនទេភ្ញៀវនោះបានបញ្ជាទុកជាយូរមកហើយ អីក្បួនអីយើងមានលុយច្រើនណាស់ប្រពន្ធខ្ញុំចង់បានអីក៏បានដែរ មែនយកមកទៅដូចណាគ្មានលុយអីសាប់ចូលមកឲ្យកូនស្រីខ្ញុំមើល លោកទាំងបីកុំតឹងរឹងពេកចាំមើលរបបផ្សេងទៀតវិញ ខ្ញុំចង់បានតែនេះខ្ញុំចេញថ្លៃ5ដង ភ្ញៀវដ៏មានតម្លៃលោកស្រីពិតជាមានការមើលឆាតឆាយណាស់ដោយសារលោកស្រីចូលចិត្តខ្លាំងបែបនេះខ្ញុំនឹងព្យាយាមចរចាឲ្យលោកស្រីខ្សែកនេះតម្លៃដើម1សែន5ដងគឺ5សែនលោកស្រីពិតជាចង់ចំណាយតម្លៃនេះមែនទេ និយាយច្រើនម៉េចថា5ដងគឺ5ដង អេ យើងនឹងមាន5សែនភ្លាមចាយជាមួយគ្នាកាត់យកទៅដុស ចាំបន្តិច ខ្ញុំភ្លេចហើយកាតរបស់លៃយ៉ានរ៉ាន់ភ្ជាប់ទៅទូរស័ព្ទខ្ញុំទិញរបស់ប្រណិតច្រើនបែបនេះអាណិតណាស់នាងមិនដឹងទេលុយដែលនាងចាយនេះមួយសុទ្ធតែជាសេចក្តីស្លាប់របស់នាង ធ្វើបែបនេះតាំងពីដំបូងមិនរួចទេត្រូវតែខាតពេលគេ លុយមិនគ្រប់សុំទោសលោកស្រីកាតរបស់លោកស្រីមិនគ្រប់លុយទេ មិនអាចទេសារកំដងទៀត លុយមិនគ្រប់នៅតែមិនបាន អាក្រក់ហើយរបស់ដែលទិញទៅតែបូករួមទាំងខ្សែ5សែននោះប្រាក់កម្ចី 1000 មុននេះប្រកាសជាចាយហួសហេតុ លៃណាស់ដឹកលៀនបាត់ហើយ ប៉ុន្តែខ្ញុំពិតជាចូលចិត្តឈុតគ្រឿងអលង្ការនេះណាស់ដូច្នេះខ្ចី1លានទៀតព្រោះ3ថ្ងៃក្រោយសងវិញបាន ក៏បានដែរខ្ញុំទៅរកបងឈៀងខ្ចី1លានទៀតហេបងឈៀងយើងចង់ខ្ចី1លានទៀត កូនមន់ចាយលឺណាស់1លានអាចខ្ចីបានតែច្បាប់របបងែងដឹងទេគុំខ្ចីបានតែសងមិនរួច កុំបារម្ភបងឈៀងយើងមាន50លានបងខ្លាចអីពេលនោះប្រកាសសងទាំងដើមទាំងការបង ហើយគាត់1លានទៀត កាត់ មិនដែរ កាត់ បងប្រាក់ជោគជ័យលោកយកកាត់វិញ តើជាហូបគុំលែងនេះជាផ្ទះរៀបការប្រថុយពេកហើយ ខ្លាចអីខ្ញុំចាក់សោទ្វារហើយឈានមកឈួតនោះប្រកាសជាមិននឹកស្មានដល់ខ្ញុំមិនត្រឹមតែចាយលុយគាត់ទេខ្ញុំក៏នៅក្នុងផ្ទះគាត់ដេកជាមួយស្រីរបស់គាត់ នឹងហើយខ្ញុំតែងតែជាស្រីរបស់បង លីយ៉ានរ៉ាន់ជេងជីហាវអ្នកមិននឹកស្មានថាខ្ញុំបានដាក់កាមេរ៉ានៅក្នុងបន្ទប់រៀបការទេមែនទេជាតិមុនអ្នកធ្វើឲ្យខ្ញុំបាត់បង់ទាំងលុយទាំងស្នេហ៍ជាតិនេះខ្ញុំនឹងធ្វើឲ្យអ្នកជំពាក់បំណុលគេនិងខូចឈ្មោះយ៉ានរ៉ាន បើកទ្វារផងយ៉ានរ៉ាន់ យ៉ានរ៉ាន
ឯងនៅក្នុងទេបើកទ្វារផងយ៉ានរ៉ាន และคลูน បើកទ្វារណាយ៉ានរ៉ាន ยันรันเจนโมเองมักทวไร ថ្ងៃស្អែកខ្ញុំរៀបការឈុតរៀបការនៅទីនេះខ្ញុំមកក เจนโมกลม នេះអេឯងមិនមែនចង់ឲ្យខ្ញុំពាក់មួកបៃតងទេ មិនអាចទេនេះជារបស់ខ្ញុំទិញអាឡែងមិនទាន់មានពេលឯងទេ អូមែនទេយ៉ានរ៉ានកុំបោកខ្ញុំអីបើខ្ញុំដឹងថាឯងក្បត់ខ្ញុំ ធ្វើមិនកើតเจนโมក្នុងចិត្តខ្ញុំមានតែឯងម្នាក់ទេឯងមិនមែនរកឈុតរៀបការទេខ្ញុំទៅជាមួយរកក្រអូ ខ្ញុំនឹកឃើញហើយឈុតមិននៅទីនេះទេម៉ាក់ខ្ញុំយកទៅទុក អញ្ចឹងឯងទៅរកនៅផ្ទះវិញស្អែកត្រូវប្រហើយ អូខេ រឿងតូចនេះក៏មិនដឹងវាពិតជាល្ងងណាស់មកបន្តទៀត អ្នកជានរណា ឯអ្នកចង់ធ្វើអីជួយផងគុំវា កុំវាយខ្ញុំ ជួយផង នេះអីហ្នឹងសិល្បៈសម្ដែងយើ ខ្ញុំថានេះជាឈុតចាប់ប្តីក្បាត់ ចេញទៅ ចេញទៅ ឯងបិទដើមទ្រូងធ្វើអីបិទមុខវិញបើគេថតបានយើងខូច ចេញទៅកុំមើល ស្មាស់គេហើយនេះទៅតែចាប់ផ្ដើមលីយ៉ានរ៉ានជេងជីហាវនៅពិធីមង្គលការថ្ងៃស្អែកខ្ញុំនឹងធ្វើឲ្យអ្នកដឹងអ្វីទៅជាខូចឈ្មោះនិងបាត់ពួកគេចេញទៅហើយអ្នករៀបចំខ្លួនបន្តិច God អាកុសមែននៅថ្ងៃមុនរៀបការត្រូវគេវីអ៊ីចឹងស្នាមរប៊ូសទាំងនេះសំបីតែម្សៅលាបមុខក៏លាក់មិនចិត្ត ប្រាប់យើងថាអ្នកណាធ្វើខ្ញុំនឹងវាយសម្លាប់មនុស្សអាក្រក់នោះឲ្យសោះ ឯងចេះបើកឡានអត់ហត់បារី យើងប្រញាប់ទៅដណ្ដឹងគូនក្រមុំបើមិនហិចចឹងទេក្បួនរត់ដណ្ដឹងសុំតែផ្លើ ឯងថាឲ្យផ្លូវក៏ឲ្យផ្លូវភ្លាមមើលមិនឃើញយើងទេក៏ប្រញាប់រៀបការដែរខាត់ពេលឯងទទួលខុសត្រូវបានទេចេញទៅលឿន ធ្វើឲ្យគេខឹង អញ្ចឹងអត់អីទេខ្ញុំមិនដឹងលុយក្រហមពីលើសុំឲ្យផ្លើឲ្យលឿនគ្មានពេលនិយាយលេងជាមួយយ៉ាងទេ ពីលើឯងមើលងាយណាស់ណាប្រាប់ឯងយើងមានលុយច្រើនបើមិនចេញខ្ញុំនឹងបុកឡានឯង ត្រេះបុកឡានឯង ពួកគេពិតជានឹងបុកឡាន តាមដែលខ្ញុំស្គាល់ពួកគេប្រកាសជានឹងបុក បុកឡានអេនស្មានថាគ្រូនឹងជាណាស់ណាឡានខ្ញុំមានតម្លៃ1លានបុកខូចអេនសំវិនបានទេ 1លានឡាន1លានឯងស្រែកអ្វីនៅទីនេះឆេនមកខ្ញុំចង់ទិញឡាន1លានបានទេ ពិតណាស់បានយើងមាន50លានមិនថាតែមួយទេសំបីតែ10ក៏ទិញបាន ហេតទេឡានឯងនឹងសំបីតែ10គ្រឿងខ្ញុំក៏សង្វិញបាន ឲ្យនាងសងទ្វេដង និយាយរត់មានផ្ស្កាងត្រូវសរសេរឯកសារថ្ងៃនេះបរិញ្ញហានបុកឡានខ្ញុំត្រូវសុំទ្វេដឹង ទ្វេដឹងខ្ញុំសង្អែងបីដឹង ចាំហើយលុយមិនបីទេ ឲ្យលុយក៏ជាហាបឲ្យគាត់ លុយក្នុងកនីយើងមិនគ្រប់ទេ អញ្ចឹងទៅរកបងឈៀងខ្ចី1លានទៀតព្រោះក្រោយកន្លះម៉ោង50លាននឹងចូលកនេះថ្ងៃនេះខ្ញុំត្រូវតែឲ្យគេដឹង បាទ បានទទួលការទូទាត់2លាន លីយ៉ានរ៉ានឯងពិតជាមិនធ្វើឲ្យក ន្លែងធំបែបនេះ ហើយលុយចំនួន3សែនដល់ចេញមក ហេតុអ្វីបានជាកន្លែងតុបតែងយ៉ាងអាក្រក់ម្លេះ ចេញមកពិតជាមនុស្សសិទ្ធប្រយោជន៍រឿងតូចតាចនេះក៏មិនថាធ្វើបាន
ទុកចោលទៅនៅសល់5នាទីទៀតពេលម៉ោង12ដឺបានលុយយើងនឹងក្លាយជាអ្នកមានរាប់សិបលាន មិនថាកាត់នៅក្នុងដៃយើងហើយពេលវេលាក៏ជិតដល់ដែរបើអញ្ចឹងយើងឲ្យចេនមកភ្ញាក់ផ្អើលមួយវិញយើងធ្វើបែបនេះ អូនឯងនេះអាក្រក់ម្លេះឥឡូវនេះខ្ញុំចង់ប្រកាសរឿងមួយមនុស្សដែលខ្ញុំពិតជារៀបការជាមួយមិនមែនចេនម៉ូតេគឺចេងជាហែកតើនេះរឿងអីនេះស្រាប់តែភ្លាមម្លេះ អស់លោកខ្ញុំនឹងយ៉ានរ៉ានបានរៀបការស្របច្បាប់ហើយចេនមកគ្រាន់តែជាដែលដេញតាមប្រពន្ធខ្ញុំមិនឈប់ជាឆ្កែលិតប្រពន្ធខ្ញុំដើម្បីឲ្យគាត់អស់ចិត្តទើបលេងល្ខោនជាមួយគាត់រឿងថ្មីនេះពិតជាមិនដឹងទេចេនមកចង់ឃើញពេលនេះទឹកមុខបែបណា ពិតជាមនុស្សល្ងើ3នាក់ចិត្តស្លាប់ហើយនៅតែសុបិន លីយ៉ានរ៉ានចេងជាហាវប្រាក់ដែលណាក់ជ័យពីខ្ញុំពីមុន30លានពេលណាសោះ បងឈីងប្រញាប់អីមិនមែនប្រាប់ថាម៉ោង12សងទេនៅសល់1នាទីទៀត នឹងហើយ អញ្ចឹងខ្ញុំនឹងរងចាំណាក់1នាទីទៀតដំទុន30លានបូកការប្រាក់6លានសរុប36លានសាន់លឹករដាស្កម៉ាស់សរសេរច្បាស់លាស់និងណាក់ទាំងវែងបូស្នាមមេដៃ លុចច្រើនម្លេះនេះមែនសោះបងឈៀងមកទៅថ្ងៃនេះជាថ្ងៃរបស់កូនស្រីខ្ញុំនិងកូនប្រសាររបស់ខ្ញុំមានភ្ញៀវច្រើនម្លេះសូមមកខ្ញុំបន្តិចពេលយើងដល់ពេលនឹងមានលុយផ្លាមពេលនោះទាំងដើមទុននឹងការប្រាក់នឹងសឹងណាវិញ50លានត្រូវបានដាក់ចេញហើយល្អណាស់ ល្អបើដល់ពេលហើយកុំយឺតយ៉ាវទៀតចាប់កាត់បងលុយ ចាប់កាត់ប្រាប់ឲ្យថាសង្វិញម៉ោង12តើអាចបោកណាក់បានទេឥឡូវនេះសងណាក់វិញសល់លុយមិនគ្រប់ ណែ នេះមិនអាចទៅរួចទេ ប្រកាសជាមានកំណត់ហើយសាកចាប់ការ10លានមើលសិន សល់លុយមិនគ្រប់សល់លុយមិនគ្រប់ នេះ សល់លុយមិនគ្រប់ នេះយ៉ាងម៉េចតើ ហើយអែនហ៊ានបោកខ្ញុំ ខ្ញុំបងឈៀងប្រកាសជាម៉ាស៊ីនខូសហើយ បាទប្រកាសជាម៉ាស៊ីន pause មានបញ្ហា ហើយមនុស្សដូរម៉ាស៊ីនផូស ខ្ញុំធ្វើ សល់លុយមិនគ្រប់សល់លុយមិនគ្រប់ មកបោកខ្ញុំម៉ែងចាប់គាត់ឲ្យខ្ញុំហើយខ្ញុំវាយគាត់មួយដងនេះ មើល ឥឡូវចាប់តាមវាហើយបងឈិងហេតុអ្វីបានជាដូចនេះប៉ាក់ខ្ញុំចេនម៉ូណែណាគាត់មិនបាននិយាយទេថាដល់ម៉ោង12នឹងមានលុយគាត់ទៅណាបាត់ចេនម៉ូឯងទៅណាមេឃមកយឺតឯងមិនបាននិយាយទេក្នុងកាត់មាន50លានហេតុអ្វីបានជាដកមិនចេញឆាប់ឲ្យលុយខ្ញុំ លុយអីអូអញនិយាយពីលុយគ្រួសារយើងលុយកែមកតាស់មែនទេនេះជាលុយគ្រួសារយើងមកយកមកអីខ្ញុំ អេចេនម៉ូតើអ្នកចង់និយាយអ្វី នៅមិនយល់ទេលុយនៅក្នុងនេះអ្នកមិនសមទាញយកទេ អ្នកបាននិយាយកាលពីដើមយ៉ាងច្បាស់លាស់នោះជាថ្លៃបណ្ណាការសម្រាប់ខ្ញុំឥឡូវលេងខ្ញុំហើយ អាណាសែនមកអាណនេះស្កាដៃមិនដឹងគុណនាងបានព្រមរីកាជាមួយនៅហើយមិនហ៊ានទៅសេះដូចនេះ ពិតមែនឆេនមកអ្នកកុំធ្វើហួសហេតុពេក50លាននោះគឺអ្នកផ្ទាល់បានសន្យាឲ្យយ៉ានរ៉ានបើថ្ងៃនេះអ្នកយកមិនចេញបងឈៀងក៏មិនទុកឲ្យអ្នកដែរ សន្យាខ្ញុំមិនដែលនិយាយទេថានឹងយកលុយខ្ញុំសន្យាឲ្យអ្នកលីយ៉ាន់រ៉ាន់
ប៉ុន្តែសន្យាគូស្រកររបស់ខ្ញុំ Chen Mo អ្នកនិយាយកុហកយើងបានភ្ជាប់ពាក្យហើយខ្ញុំគឺជាគូស្រកររបស់អ្នកឥឡូវអ្នកមិនទទួលស្គាល់អ្នកគឺជាអ្នកបោកប្រាស់ ខ្ញុំគ្មានពេលទេនៅទីនេះជាមួយអ្នកខ្ញុំចង់ដឹងឥឡូវនេះមានលុយយូរអត់ បងឈៀងឥឡូវគ្មានទេ ដូច្នេះអ្នកទាំងអស់គ្នាយកខ្ញុំធ្វើជាក្មេងអាយុ3ឆ្នាំឡើងវា បងឈៀង បងឈៀងសំទោសជីវិតផងកុំបងឈៀង បងឈៀងសំទោសជីវិតផងយើងកាលពីពេលនោះកាត់មានលុយពិតប្រាកដគឺឆេនមកប្រកល់ឲ្យយ៉ាន់រ៉ាន់ដែលផ្ទាល់ ត្រូវកាលពីពេលនោះអ្នកក្រមរបស់លោកក៏បានពិនិត្យពិតជាមាន50លាន តើអ្នកពិនិត្យយ៉ាងដូចម្ដេច បងឈៀងខ្ញុំកែពីពេលនោះបានពិនិត្យតាមប្រព័ន្ធដៃក្នុងរបស់យើងពិតជាមានសមត្ថ150លានប៉ុន្តែទាញយកមិនចេញដូចជាត្រូវបានបង្កឬមានការកំណត់ខ្លះ ប្រកាសជា Chen Mo តើអ្នកបានធ្វើសកម្មភាពអ្វី ខ្ញុំធ្វើសកម្មភាពអ្នកបើកភ្នែកធំមើលឲ្យច្បាស់50លាននៅក្នុងកាត់នេះមិនបានបាត់1សេនទេ ចុះហេតុអ្វីទីងមិនចេញហេតុអ្វីនេះគឺជាការតាត់បានការ Chen Mo តាំងពីដើមមកបោកខ្ញុំ បោកអ្នកអ្វីខ្ញុំបានប្រាប់អ្នករួចហើយលុយនេះគឺរបស់គូស្រករខ្ញុំហើយខ្ញុំមិនដែលបាននិយាយទេគូស្រកររបស់ខ្ញុំគឺអ្នក Chen Mo អ្នកនឹងរៀបការជាមួយអ្នកផ្សេងហើយ ធ្វើយូរហើយប្រាក់នេះមិនមែនរបស់អ្នកទេហើយអ្នកហ៊ានចូលលុយរបស់ឪពុកទៅចំណាយខ្វេកជាបើកមែនលុយចង់ធ្វើតាមច្បាប់កັບដៃពូគេចោល ទេគុំបងឈៀងខ្ញុំមានលុយប្រកាសជា Chen Mo និយាយរឿងមិនពិតគូដណ្ដឹងរបស់គាត់គឺខ្ញុំជានិក50លាននោះប្រកាសជាត្រូវបានរៀបចំសម្រាប់ខ្ញុំ ត្រឹមត្រូវហើយបងឈៀងឆិនមកធ្លាប់ជាអ្នកបម្រើរបស់យ៉ាន់រ៉ាននៅក្បែរគាត់មិនអាចមានស្រីផ្សេងទេ មែនហើយក៏តែងកាយចំពោះកូនស្រីខ្ញុំគូស្ដាប់តាមគ្រប់យ៉ាងមិនអាចមើលគេស្លាប់ដោយមិនជួយទេកុំកប់តែយើង អ្វីដែលអ្នកនិយាយល្អជាការពិតបើថ្ងៃនេះយកលុយមិនបានអ្នកទាំងប៉ុន្មានអ្នកកុំសង្ឃឹមដែលចេញទៅដោយមានអវយវពេញលេង Chen Mo ម៉ោងប៉ុន្មានហើយឈប់ធ្វើរឿងអីបានទេបើអ្នកនៅតែចង់បណ្ដើពិធីមង្គលការបើបណ្ដើទៅមុខអ្នកប្រញាប់យកលុយមកឲ្យខ្ញុំ លីយ៉ាន់រ៉ាន់អ្នកប្លង់ត្រចៀកហើយឬខួរក្បាលខុសខ្ញុំបានប្រាប់អ្នកយូរហើយអ្នកដែលខ្ញុំចង់រៀបការមិនមែនអ្នកទេ Chen Mo ពាក្យដែលអ្នកនិយាយនេះឯអ្នកណាជាពីមុនអ្នកចង់ផ្គប់ចិត្តខ្ញុំលុបទំនាក់ទំនងស្រីទាំងអស់នៃការទំនាក់ទំនងនៅពេលអ្នកសំបីតែមូស្ញីក៏គ្មានដែរក្រៅពីខ្ញុំអ្នកអាចរៀបការជាមួយអ្នកណាទៀត កូនប្រសាររបស់ខ្ញុំគាត់មានលុយច្រើនសូមអ្នកអត់ទូសឲ្យយើង Chen Mo អ្នកមានលុយហើយចង់ធ្វើជាធំនើមកខ្ញុំបង្ហាញភាពមានស្រាប់ខ្ញុំទទួលស្គាល់ថាអ្នកធ្វើបានឥឡូវប្រញាប់យក50លានមកឲ្យខ្ញុំ ខ្ញុំពិតជាមានរបស់ឲ្យអ្នកប៉ុន្តែមិនមែនលុយទេគឺនេះ ណា Chen Mo ឯងនេះគ្មានតម្លៃហ៊ានវាយខ្ញុំ វាយ៉ែងទៅធ្វើអីឯងក៏បាននិយាយនោះជាពីមុនខ្ញុំភ្នែកខ្វាក់យកពួកឯងដូចជារបស់មានតម្លៃឥឡូវឯងបែបនេះជាសម្រាប់ខ្ញុំមិនយកទេ Chen Mo អញបត់ហើយអញហ៊ានវាយកូនស្រីខ្ញុំនឹងប្រយុទ្ធជាមួយអញ គូលំហើយតែគ្មានពេលមកមើលឡើងនិយាយរឿងនៅទីនេះទេយកលុយឬកាត់ដៃ គាត់មានលុយបងឈៀងអញរកគាត់ជាប្តីខ្ញុំតាមច្បាប់ប្តីប្រពន្ធត្រូវតែទទួលបន្ទុកបំណុលរួមគ្នា ក្មេងតែគ្មានពេលនៅជាមួយឯងនៅទីនេះទេនាងថានាងជាប្រពន្ធថែងចឹងលុយនេះឯងរកចេញមក ប្រពន្ធទៅតែលីយ៉ាន់រ៉ាន់ផ្ទាល់មាត់និយាយទៅកាន់ភ្ញៀវទាំងអស់ថាមនុស្សដែលនាងនឹងរៀបការថ្ងៃនេះគឺចេងជីហាវមិនមែនខ្ញុំ Chen Mo ទេខ្ញុំទេ មិនមែនទេ ហើយភ្ញៀវនៅទីនេះអាចធ្វើសាក្សីបានចំពោះបំណុលបងឈៀងនៅលើកិច្ចសន្យាអ្នកចុះហត្ថលេខាគឺលីយ៉ាន់រ៉ាន់និងចេងជីហាវអ្នកវីឡាណៃក៏មិនមែនខ្ញុំ Chen Mo ទេអ្នកចម្ពាក់លុយយ៉ែងគឺគេខ្ញុំដោយសារអីត្រូវសងគេ
បងឈីងកុំស្ដាប់គាត់និយាយរឿងហេតុទៅនោះសុទ្ធតែជាខ្ញុំនិងឆេនម៉ូលេងសើចទេខ្ញុំធ្វើមិនអាចរៀបការនឹងជីហែគាត់គឺជាបងប្អូនចិញ្ចឹមរបស់ខ្ញុំនោះសុទ្ធតែជាពាក្យលេងសើច បាទបងឈៀងឥឡូវមិនមែននិយមការលេងសាយគ្រីបការទេលេងបន្តិចថ្ងៃក្រោយជីវិតនឹងរុងរឿងនេះគឺគ្រាន់តែធ្វើឲ្យបរិយាកាសរស់រវើក លេងសាយនិយាយលេងល្អណាស់ចឹងមួយនេះក៏ជាការលេងសាយដែរឬ ណែ អ៊ុយអេរីងនេះហូពេកហើយអ៊ុយ ហើយចឹងអ្នកខ្មាស់គេទេទើបតែថាជាបងប្អូនចិញ្ចឹមខាងក្រៅធ្វើរឿងបែបនេះ ត្រូវហើយចំណាយលុយគេទៅជាថាគេឈ្គូទៀត បេតខ្ញុំឈិនម៉ូអញយកវីដេអូពីណាម ខេនមកឯងហ៊ានថោសម្ងាត់យើងនេះរំលោភភីបែកជើងយើងនេះជាផ្ទើក្រិត ខ្ញុំមកក្រិតអ្នកទាំងអស់គ្នាមើលឲ្យច្បាស់ក្នុងវីដេអូនេះគឺជាផ្ទះរៀបការរបស់ខ្ញុំខេនម៉ូខ្ញុំនៅក្នុងផ្ទះខ្លួនឯងដំឡើងកាមេរ៉ាសុវត្ថិភាពការពារទ្រព្យសម្បត្តិតខ្លួនរបស់ខ្ញុំមានបញ្ហាអីផ្ទុយទៅវិញអ្នកទាំងពីរលួចស្នេហ៍នៅក្នុងផ្ទះរៀបការរបស់ខ្ញុំហើយក្រុងបោកលុយខ្ញុំតើអ្នកណាជាអក្រិតជន យារ៉ាន់កុំភ័យកុំទូស្គាល់កាវីតអូត្រូវបានបញ្ជាក់$36 លានយ៉ាងត្រូវសម្ដៅខ្លួនឯងបើស្មិនបានខ្ញុំនឹងត្រូវគេវាស្លាប់ ត្រូវហើយអញ្ចឹងគុំស្ដាប់គាត់វីដេអូទាំងនេះគឺផលិតដោយបច្ចេកវិទ្យាខ្លាំងៗអេឯងចង់ចោតប្រកាន់ខ្ញុំ ទូហែងបំផ្លាញវីដេអូក៏ដោយក្នុងទូរស័ព្ទខ្ញុំមានកំណត់ត្រាសន្តាគាររបស់អ្នកទាំងពីរគ្រប់សន្តាគារធំពេលវេលាទីកន្លែងមានស្តាងច្បាស់លាស់ ឯងមានរបស់ទាំងនេះពីណាមិនថាឯងដឹងពីមុន ត្រូវហើយខ្ញុំដឹងយូរហើយរឿងស្នេហ៍ខុសច្បាប់របស់អ្នកទាំងពីរហើយខ្ញុំក៏ដឹងដែរថាអ្នកក្រុងធ្វើនៅក្នុងពិធីមង្គលការឆក់យកទ្រព្យសម្បត្តិខ្ញុំរួចបោះបង់ចោលខ្ញុំធ្វើឲ្យខ្ញុំអាម៉ាស់ដូច្នេះខ្ញុំក៏លេងល្បិចទៅវិញឲ្យណា$50 លានដែលដកមិនចេញចុះយ៉ាងម៉េចដែរអ្នកអើទេ ចេនម៉ូណាក់ដោយចេតអ្នកកាត់ខ្ញុំធ្វើឲ្យខ្ញុំគិតថាខ្លួនឯងមានលុយទៅខ្ចីប្រាក់ចំណាយអ្វីទាំងអស់នេះគឺដោយសារតែណា ចេនម៉ូណាហ៊ានរៀបចំយើង ឥឡូវទៅដឹងយឺតពេលហើយប្រាក់កម្ចីឈ្នួនគឺអ្នកខ្ចីខ្លួនឯងរបស់ប្រណិតក៏អ្នកទិញខ្លួនឯងឡានក៏អ្នកបំផ្លាញខ្លួនឯងអ្វីទាំងអស់នេះគឺអ្នករកមកដាក់ខ្លួនឯង ចេនម៉ូអ្នកអាក្រក់អ្នកនឹងស្លាប់មិនឡ យ៉ាន់រ៉ានឈប់ជិះទៀតឥឡូវធ្វើគាត់ខឹងមិនមានប្រយោជន៍ទេលុយរឿងសំខាន់គឺលុយបងឈៀងនៅចាំខាងក្រៅ ចេនម៉ូខ្ញុំដឹងថាខុសហើយខ្ញុំគ្រាន់តែវង្វេងមួយផ្លែតប្រព្រឹត្តកំហុសដែលស្ត្រីទាំងអស់តែងតែធ្វើប៉ុន្តែក្នុងចិត្តខ្ញុំតែងតែមានតែណា$50 លាននោះខ្ញុំមិនយកទេគ្រាន់តែអ្នកជួយខ្ញុំសងប្រាក់ដែលជំពាក់បងឈៀងខ្ញុំនឹងរៀបការជាមួយអ្នកភ្លាមថ្ងៃនេះខ្ញុំនឹងរៀបចំពិធីមង្គលការជាមួយអ្នក អូត្រូវចេនមកគ្រាន់តែអ្នកជួយសងបំណុលឲ្យយើងខ្ញុំស្បាត់អត់ទៅនេះខ្ញុំមិនតាក់ទងជាមួយយ៉ាន់រ៉ានទៀតទេអ្នកទាំងពីររស់នៅឲ្យបានល្អ មែនហើយស្យាលម៉ូតែប្រពន្ធណាទៅមានចំលោះយូរយ៉ាន់រ៉ាននាងគ្រាន់តែវង្វេងមួយផ្លែតប៉ុន្តែក្នុងចិត្តនាងនៅតែមែនណាមើលទៅថ្ងៃនេះជាថ្ងៃល្អរបស់អ្នកទាំងពីរកន្លែងពិធីមង្គលការនេះបើកមែនកូនក្រមុំតែធ្វើមិនបានក ូនក្រមុំនាងសំទេខ្ញុំធ្លាប់និយាយហើយកូនក្រមុំរបស់ខ្ញុំមានអ្នកផ្សេង និយាយអីចេនម៉ូក្រៅពីខ្ញុំតើមានអ្នកណាផ្សេងទៀតរៀបការជាមួយអ្នកមនុស្សគ្មានតម្លៃនេះគុំឲ្យមុខមិនចង់បាន មែនហើយចេនម៉ូអ្នកគួរតែស្កប់ស្កល់ហើយយ៉ាន់រ៉ានយកព្រមរៀបការជាមួយអ្នកហើយតើអ្នកចង់បានអ្វីទៀត ខ្ញុំចង់បានអ្វីលីយ៉ាន់រ៉ានកុំគិតថាខ្លួនឯងជារបស់កំរមានអ្នកដេកជាមួយអ្នកដតីច្រើនណាស់ពាក្យមួយថាចង់រៀបការខ្ញុំត្រូវតែដឹងគុណត្រឡប់មកទទួលយកខ្ញុំចេនម៉ូមិនមែនថោកដូចនោះទេ បើមិនអញ្ចឹងទេចេនម៉ូអ្នកគិតថាអ្នកជាអ្វីក្រៅពីខ្ញុំលីយ៉ាន់រ៉ានតើមានអ្នកណារៀបការជាមួយអ្នកទៀតមនុស្សគ្មានប្រយោជន៍នេះ សុំទោសគូសន្យាពិតប្រាកដរបស់ខ្ញុំមកដល់ហើយអូសុំទោសគូដណ្ដឹងពិតប្រាកដរបស់ខ្ញុំមកដល់ហើយប្រពន្ធ កែននៅខ្ញុំនឹងទៅដល់ឈប់ចាំខ្ញុំ យល់ព្រម ឈិនម៉ូឡណា
លើកនេះដើម្បីធ្វើឲ្យខ្ញុំខឹងថែមទាំងជួលតួសម្ដែងមកទៀត ត្រូវហើយខេនមកគុំរឹងរូសរកតែមុខសំលុយវិញទៅអញ្ចឹងឯងអាចរៀបការជាមួយយេនរ៉ែនបានឯងធ្វើជាឆ្កែលិតជើងគេច្រើនឆ្នាំមកហើយមិនមែនសង្ឃឹមថ្ងៃនេះទេ ខ្ញុំបាននិយាយរួចហើយខ្ញុំមិនអាចរៀបការជាមួយឡៃយេនរ៉ាន់ទេ ទៅរៀបការជាមួយអ្នកផ្សេងឈិនមកឯងនេះជាអ្នកក្រនៅតែស្រមៃអីទៀតឥឡូវខ្ញុំសុកចិត្តត្រឡប់មករៀបការជាមួយឯងវិញនេះជាសំណាងល្អរបស់ឯងបើមិនមែនដោយសារពីមុនឆ្កែលិចជើងដូចឯងស្ដាប់បង្គាប់គ្រប់គ្រាន់ឲ្យធ្វើអីក៏ធ្វើដែរខ្ញុំនឹងមើលឯងមួយផ្នែកទៀត ដឹងថាការលះបង់អស់ពីចិត្តរបស់ខ្ញុំកាលពីឆ្នាំមុននៅក្នុងក្រសែភ្នែកនាងគ្រាន់តែជាឆ្កែលិតជើងដែលហៅមកក៏បានច្រានចោលក៏បានខេនម៉ូឯងឈ្គួរទៅអី ឈិនមកឯងឈួតរៃទូរស័ព្ទមករំខានខ្ញុំមើលរឿង យេនរ៉ាន់ខ្ញុំមកថាឯងចង់ញ៉ាំនំសណ្តែកខាងត្បូងទីក្រុងខ្ញុំទិញមកឯងហើយនៅក្តៅដែរ ឯងពិតជារត់ទៅទិញនៅខាងត្បូងទីក្រុងមែនចាំដាក់នៅក្រោមអាគារបានហើយភ្លៀងធ្លាក់ធំបែបនេះឯងនៅខើពីក្រោមទៀតឲ្យមិត្តរួមថ្នាក់ខ្ញុំឃើញអេម៉ាស់ណាស់ទៅចុះ រីករាយថ្មីកំឡោតយេនរ៉ាន់ អរគុណអ្នកទាំងអស់គ្នា រីករាយថ្ងៃកំណើតយេនរ៉ាន់នេះជី มูดทักแบบนี้เป๊ะเจ้งเตออีมานะ អូយយេនរ៉ាន់យីថាគាត់ទិញរបស់នេះបីខែជប់គ្នាចុងសប្តាហ៍ទៅធ្វើការនៅហាងងាយស្រួលក៏គិតដល់ដែរ ខ្ញុំធ្វើល្អជាមួយនាងម្ដងហើយម្ដងទៀតតែចុងក្រោយបានតែការចំអប់នឹងក្បត់ជីវិតមុនថែមទាំងត្រូវគេបោកប្រាស់រហូតដល់ខូចគ្រួសារលើកនេះខ្ញុំមិនធ្វើខុសម្ដងទៀតទេគូដណ្ដឹងរបស់ខ្ញុំនឹងមកដល់ឆាប់នាងល្អជាងឡៃយេនរ៉ាន់ 1000 ដង 10000 ដង ឯងនឹងបើថ្ងៃនេះមានអ្នករៀបការជាមួយមនុស្សដូចចែងខ្ញុំនឹងឈើដៃចុះក្រោមហើយស៊ីលីមក នេះហែងនិយាយហើយ លំហើយអូលេងអទីថៃខ្ញុំមិនខ្វល់ទេអ្នកណានឹងសងលុយនេះហើយអ្នកទាំងអស់គ្នា2នាទីទៀតបើ2នាទីក្រោយខ្ញុំមិនឃើញលុយទេអ្នកទាំងអស់គ្នានេះកុំគិតថាចេញទៅទាំងស្រួល យន់រ៉ាន់ឯងរកផ្លូវមួយមើល បាទយ៉ានរ៉ាន់បងឈៀងលើកនេះធ្វើពិតហើយឈឿនមកមិនជួយយើងទេយើងស្លាប់ប្រកាសហើយ ឈឿនមកកុំធ្វើជាអាឡារិកខ្ញុំយកព្រមខ្ញុំនឹងរៀបការជាមួយឯងឥឡូវនេះជួយដាស់លុយខ្ញុំឲ្យរួចផុត ឯងព្រមរៀបការជាមួយខ្ញុំគួរឲ្យស្ដាយអ្នកដែលខ្ញុំនឹងរៀបការមិនមែនឯងទេ ឯងរៀបការជាមួយអ្នកផ្សេងប៉ុន្មានថ្ងៃមុនឯងនៅតែប្រាប់ខ្ញុំថាស្រឡាញ់ហើយឲ្យខ្ញុំប្រាក់រស់រើ50លានមិនអាចប្រែប្រួលផ្លាស់អីភ្លាមទេ ត្រូវហើយឈឿនមកឯងកុំអីគ្មានសិទ្ធិសម្បជញ្ញៈពេកយ៉ានរ៉ាន់ដើម្បីឯងបំបាក់ទឹកចិត្តគូស្នេហ៍ប៉ុន្មានអ្នកឥឡូវថេងថាមិនរៀបការទេខ្ញុំឃើញឯងចង់នៅតែប្រាក់មង្គលការ50លាននោះ ដើម្បីខ្ញុំបំបាក់គូស្នេហ៍បើខ្ញុំមិនទាន់ឃើញវីដេអូរបស់អ្នកទេខ្ញុំស្ទើរតែជឿហើយថ្ងៃនេះខ្ញុំសុំនិយាយត្រង់នេះខ្ញុំពិតជាមិនអាចរៀបការជាមួយឯងលីយ៉ាន់រ៉ាន់ទេ ចាំបន្តិចពីមុនប្តីប្រពន្ធចាស់យើងនៅគិតថាអ្នកនឹងស្យាវមកស្រឡាញ់គ្នាពិតទើបខំប្រឹងឲ្យស្យាវមករៀបការជាមួយណាឥឡូវយើងមើលឃើញច្បាស់ហើយមុខពិតរបស់ណាទោះបីស្យាវមកព្រមយើងក៏មិនព្រមដែរ ត្រូវហើយ ទោះបីគ្រួសារសេងយើងគ្មានអ្នកបន្តពូក៏ដោយក៏មិនអស្រេចបែបបែងចូលមកក្នុងតែយើងដែរ ត្រូវហើយ ប៉ាម៉ាក់កុំបារម្ភខ្ញុំមិនរៀបការជាមួយនាងទេបងឈៀងបើនាងពិតជាគូដណ្ដឹងរបស់ខ្ញុំច្បាស់ជាជួយនាងសងលុយអាណិតណាស់នាងមិនមែនគូដណ្ដឹងរបស់ខ្ញុំបានមកដល់ហើយក្នុងរយៈពេល2នាទីនាងច្បាស់ជាមក ចាស់សៀវមកប្រាប់ខ្ញុំយូរហើយគាត់រៀបការជាមួយអ្នកផ្សេងទោះបីមិនដឹងថាជាអ្នកណាក៏ដោយប៉ុន្តែឥឡូវមើលទៅរៀបការជាមួយអ្នកណាក៏ប្រសើរជាងលីយ៉ាន់រ៉ាន់100ដង N
ល្អអញ្ចឹងយើងនឹងដឹងចម្លើយក្នុងរយៈពេល2នាទីទៀត aiគេពិតជាចង់ចូលកូនក្រមុំមែនចាត់ហើយយន់រ៉ានបាយមិនអាចរីកាជាមួយសែនមកអញ្ចឹងណានាជួយយើងសងលុយ បើសុំលុយមិនរួចធ្លាក់ទៅក្នុងដៃបងឈៀងយើងពិតជាត្រូវគេសម្លាប់ ទេមិនអាចទេឆេនមើអេងកុំបើកគូដណ្ដឹងអីឯងចង់រកមនុស្សម្នាក់មកបំភិតបំភ័យខ្ញុំចង់បង្ខំឲ្យខ្ញុំក្រាបចុះមែនទេខ្ញុំប្រាប់ឯងខ្ញុំខឹងហើយជួយសង្លុយឲ្យខ្ញុំផងបើមិនអញ្ចឹងទេក្រោយមកគ្មានកូនក្រមុំចូលទេអ្នកដែលខ្មាស់គេគឺឯង លីយ៉ានរ៉ានកុំមើលខ្លួនឯងធំពេក អាងសែនមកនៅក្នុងចិត្តស្រឡាញ់ឯងដោយស្ងាត់ស្ងៀមទីច្រើនឆ្នាំលើកនេះទីបំផុតខ្ញុំតែដើមកកែងដោយថ្លៃនោះខ្លាយជាកូនក្រមុំរបស់ហាង ភ្ញៀវគិតជាស្ទាំងដសូមតែដៃយ៉ាងគុំលំពុំស្វែគុំថ្ងៃនេះកូនក្រមុំពុតប្រាចូល សូមណែនាំអ្នករាល់គ្នានេះជាខ្ញុំឆេនម៉ូជាកូនក្រមុំដែលខ្ញុំពិតជាចង់រៀបការស៊ូវ៉ាន់យី ហើយ50លាននេះ ជាថ្លៃបណ្ណាការដែលខ្ញុំរៀបចំសម្រាប់វ៉ាន់យីពីដើមដល់ចប់គ្មានទំនាក់ទំនងជាមួយលីយ៉ាន់រ៉ាន់ទេ មិនឆ្ងល់ទេហេតុអ្វីស្រីនេះទៅលុយមិនបានប្រែថាលុយនេះមិនមែនសម្រាប់នាងទេ ត្រូវហើយខ្ញុំឃើញអ្នកនាងស៊ូថ្លៃធ្នូប្រសើរជាងលីយ៉ាន់រ៉ាន់ឆ្ងាយណាស់ អ្នកឃើញហើយគាត់មិនដែលចង់រៀបការជាមួយណាទេលីយ៉ាន់រ៉ាន់ចេងជាហៅណាទាំងពីរបោកបញ្ឆោតខ្ញុំយូរណាស់ហើយឥឡូវនេះគូតែគិតគូរកសេះហើយ ទេមិនអាចទៅរួចទេឆេនម៉ូពីមុនអ្នកធ្លាប់និយាយស្រឡាញ់តែខ្ញុំម្នាក់ព្រមអ្វីទាំងអស់ដល់ខ្ញុំអ្នកផ្លេចទាំងអស់នេះហើយលា ពីមុនខ្ញុំពិតជាស្រឡាញ់អ្នកខ្លាំងណាស់ប៉ុន្តែអ្នកបានធ្វើអ្វីខ្លះដល់ខ្ញុំជីវិតមុនអ្នកនឹងចេញជាហៅបំផ្លាញគ្រួសារខ្ញុំជីវិតនេះអ្នកនៅតែចង់ឲ្យខ្ញុំនៅក្នុងពិធីមង្គលការអាម៉ាស់មុខនៅមុខគេបាត់បង់ទាំងលុយទាំងស្នេហ៍គួរឲ្យស្ដាយណាស់ដែលអ្នកគិតខុស ខ្ញុំគ្រាន់តែធ្វើខុសរឿងតូចតាច់ទេឆេនម៉ូអ្នកជាបុរសចាំបាច់ត្រូវតែចាប់រឿងទាំងនេះមិនរួចទេ ត្រូវហើយឆេនម៉ូពីមុនអ្នកស្រឡាញ់យ៉ានរ៉ានខ្លាំងណាស់ធ្វើម៉េចអាចបោះបង់ចោលបានភ្លាមអ្នកចង់ឲ្យយ៉ានរ៉ានបាក់ដៃបាក់ជើង ទេខ្ញុំមិនចង់បាក់ដៃបាក់ជើងទេឆេនម៉ូខ្ញុំខុសហើយខ្ញុំព្រមរៀបការជាមួយអ្នកខ្ញុំសន្យាថាពីនេះទៅស្រឡាញ់តែអ្នកម្នាក់ជួយខ្ញុំផងបានទេបើខ្ញុំអាចឈ្នះឆេនម៉ូវិញខ្ញុំនឹងមានឱកាសឆេនម៉ូអ្នកហ៊ានធ្វើបែបនេះដាក់ខ្ញុំចាំអ្នកជួយខ្ញុំសងលុយវិញខ្ញុំនឹងធ្វើឲ្យអ្នកឈឺចាប់ជាងស្លាប់ អ្នកនាងលីពីមុនអ្នកមិនចេះស្រឡាញ់សែនម៉ូឥឡូវគាត់ជិបដៃខ្ញុំសូមអ្នកគោរពខ្លួនឯង អ្នកគ្រាន់តែជាតារាសម្ដែងដែលឆេនម៉ូជួលមកអ្នកមានសិទ្ធិមកជ្រៀតជ្រែករឿងយើងទេចេញទៅឆ្ងាយ ទើបតែផ្ទៃខ្ញុំប្រហែលជាមិនទាន់និយាយច្បាស់ខ្ញុំមិនមែនជាតារាសម្ដែងទេកាលពីមួយសប្តាហ៍មុនយើងបានចុះបញ្ជីរៀបការរួចហើយ ពួកគេពិតជាបានរៀបការហើយ ក៏ហើយដល់ហើយអូទាំងស្រង ក្រដាសមួយសន្លឹកនេះអាចបញ្ជាក់អ្វីបានចេនមូក្នុងចិត្តឯងពីមុនមកមានតែឯងទេឯងធ្លាប់និយាយថាជីវិតនេះស្រឡាញ់តែឯងម្នាក់ឯងធ្លាប់និយាយថាអាចឲ្យជីវិតឯងបានឥឡូវនេះឯងគ្រាន់តែឲ្យឯងជួយសងបំណុលមួយតើអ្វីដែលឯងនិយាយពីមុនសុទ្ធតែคล้ายៗទេ ពិតជាពិតមែនគ្រាន់តែចិត្តស្មាស់ពីមុនរបស់ឯងបានចិញ្ចឹមឆ្កែទាំងអស់នេះឯងធ្វើខ្លួនឯង តើនាងជាមនុស្សល្អអ្វីទៅនាងមិនមែនគ្រាន់តែចង់បាន50លាននោះទេទើបរៀបការជាមួយឯង ពិតជាមិនមែន អីស្រីស្អាតគុំប្រញាប់ទៅផឹកមួយកែវជាមួយគ្នា ឯងចង់ធ្វើតែចេញពីទីនេះឆ្ងាយ ចង់ធ្វើអី
បន្តិចទីតែងនឹងដើម ចេញពីធីងហើយថ្ងៃ ក្រោមពន្លឺថ្ងៃហ៊ានធ្វើអំពើអាក្រក់ចេញទៅ អេចង់ជ្រៀតរៀងគេមែននៅមកទៀតទេកូនអេងលងចាំអន ឯងមិនអីទេ មិនទេហៅកិនមួកាន មិនអីទេផ្លូវលំនេះមិនសូវមានសុវត្ថិភាពឯងត្រឡប់ទៅវិញឆាប់ អានរៀបការជាមួយគាត់ពីព្រោះគាត់តើគឺជាមនុស្សស្លអមណាស់ ធ្លាប់តែខ្វាក់ភ្នែកខ្វាក់ចិត្តច្រឡំយកភ្នែកត្រីមកធ្វើជាគុជឥឡូវនេះទើបអញដឹងមនុស្សដែលពិតជាគួរឲ្យស្រឡាញ់តាមពិតនៅក្បែរខ្លួនទោះបីជាសើវ៉ាន់យីមកដោយសារលុយអញក៏ពេញចិត្តវ៉ាន់យី50លាននេះគឺជាស្តាំងនៃចិត្តស្មាស់របស់អញចំពោះហែងគ្រាន់តែឯងបញ្ចូលថ្ងៃខែឆ្នាំកំណើតរបស់ហែងក៏អាចដកយកចេញបាន ចេនមូអានរៀបការជាមួយឡានពីដៃមកមិនមែនដោយសារលុយទេ ឯងធ្វើជាស្អាតវៃឯងក៏ដឹងថា50លាននោះមិនអាចដល់លើកបានទេទើបធ្វើពុតថាមិនចង់បានចេនម៉ូអញបឹងហើយឯងមិនចង់ឲ្យ50លាននេះដល់អ្នកណាទេនេះជាអបាយយល់បោកប្រាស់រៀបការរបស់ហែង លីយ៉ាន់រ៉ានឯងគិតថាអ្នកណាក៏ដូចចែងដែរចូលចិត្តប្រណីតនឹងលុយ គណនីទីនតជោគជ័យសមរៈបច្ចុប្បន្ន50លានយួន វ៉ាន់យី50លាននេះជារបស់ហែងហើយ ពិតជាមាន50លាន 5សែនដុល្លារត្រូវបានផ្ទេរចេញទៅហើយ អញ្ចឹងយើងធ្វើម៉េចទៅ ល្អហើយលុយ5សែនរបស់ស៊ឿនមកបាត់ហើយលុយដែលណាត់ចំពាក់ខ្ញុំគិតចាប់ហើយថាត្រូវសងវិញយ៉ាងម៉េច បងឈៀងសុំទៀតអត់ទោសពួកយើងប្រហែលថ្ងៃទៀតយើងនឹងរកវិធីដោះស្រាយ ឈឿនម៉ូណាក់មិនអាចធ្វើបែបនេះជាមួយខ្ញុំទេជីវិតវ័យក្មេងរបស់ខ្ញុំប៉ុន្មានឆ្នាំល្អបំផុតរបស់ខ្ញុំដែលបានឲ្យណាក់អ្នកត្រូវសងខ្ញុំពីការខាតបង់យុវវ័យ2សែនដុល្លារអត់ទេ4សែនដុល្លារនេះជាវ័យដែលអ្នកចំពាក់ខ្ញុំ អ្នកទាំងអស់គ្នាសូមជួយវិនិច្ឆ័យផងកូនស្រីខ្ញុំនៅជាមួយគាត់តាំងពីរៀនមហាវិទ្យាល័យឥឡូវគាត់ចង់បោះបង់ចោលភ្លាមគាត់ញាតតែឲ្យលុនជាច្រើនសែនទៅស្រីផ្សេងទៀតហើយឡាប្រាប់ខ្ញុំមើលតើណៃមានអ្នកធ្វើអ្វីទៀតទេ លីយ៉ាន់រ៉ានពួកយើងនៅជាមួយគ្នាប៉ុន្មានឆ្នាំនេះតើអ្នកខ្ញុំពាក់មុខបៃតងប៉ុន្មានដងចង់ឲ្យខ្ញុំគិតច្បាស់ទេ ខ្ញុំមិនខ្វល់ទេថ្ងៃនេះបើណាក់មិនសងខ្ញុំទេ4សែនដុល្លារជាថ្លៃខាតបង់យុវវ័យខ្ញុំនឹងមិនឲ្យណាក់រៀបការបានទេ ត្រូវហើយបើណាក់មិនធ្វើទេខ្ញុំនឹងតាំងណាក់ទៅតុលាការ ចាំអីបើអ្នកចង់គិតលេខចឹងយើងគិតច្បាស់ឆ្នាំមុនថ្ងៃកំណើតអ្នកសុំកាបូបលីមីតថេថ្លៃ 80000 ខ្ញុំធ្វើការថែមម៉ោង 3 ខែទើបទិញឲ្យអ្នកបានម៉ាក់អ្នកឈឺចូលមន្ទីរពេទ្យថ្លៃវ៉ាកាត់$50000ខ្ញុំបងមុនចេងជីហៅធ្វើជំនួញអ្នកឲ្យខ្ញុំវិនិយោគ100000សរុបហើយជាង20000អ្នកថាទៅតុលាការតើអ្នកណាត្រូវសងអ្នកណា ចាំអីបើលុយនេះមិនទាន់សងទេចឹងខ្ញុំគូតែយកការប្រាក់ខ្លះមកវិញ ដើមឡាយហាក់ដូចជាអ្នកនាំពួកគេទៅខ្ចីលុយ មែនទេចឹងចាប់តាមពីណាសិន អត់ទេបងឈៀងខ្ញុំខុសហើយសុំទៀតប៉ុន្មានថ្ងៃខ្ញុំនឹងរកវិធីដោះស្រាយបងឈៀង អានេះខ្ញុំអង្គុយមើលឡើងសម្ដែងយូរហើយពេលនេះខ្ញុំនឹងធ្វើឲ្យហែងចាំខ្លួន អត់ទេ គ្រាន់តែកាត់ម្រាមដៃមួយដួងក៏មិនអាចទ្រាំបានជីវិតមុនរបស់អ្នកបានធ្វើឲ្យគ្រួសារខ្ញុំវិនាសអន្តរាយនេះទើបតែចាប់ផ្ដើមប៉ុណ្ណោះថ្ងៃល្អរបស់អ្នកនៅខាងមុខទៀតបងឈៀងពិធីមង្គលការនៅខាងយើងចិត្តចាប់ផ្ដើមហើយសូមលោកជួយអនុគ្រោះនាំពួកគេទៅកន្លែងផ្សេងនិយាយយឺត នៅទីនេះពិតជាមិនស្រួលធ្វើការយកទៅ គុំណាក់មិនអាចធ្វើបែបនេះដាក់ខ្ញុំបានទេដាស់លែងខ្ញុំជួយខ្ញុំផង
Đá làng, chen màu. Nè yes mọc, rương lôi trơ đo sra yang mạch. បងឈេងសូមលោកអត់ទោសឲ្យពួកយើងពិតជាមិននឹកស្មានឈេនម៉ូអាក្រក់ម្លេះមិនទុកលុយឲ្យយើងសំបីតែ1 សេន Nè yes tra na. Vì, hol vi kứt ở bác thà lôi nè na. កុំ Yang mạch, chăm thà lôi nè na how you know. Nhóm rap na, ngày ní xôm ở lôi mặc vinh, bờ mình ăn chân tục đài. Trơ rơ mùi. បងឈេងពួកយើងពិតជាគ្មានលុយមែនសូមលោកទុកឲ្យពួកយើងទៅ Bong chiêng xôm ai phụ dương pi 3 ngày tiệt. 3 ngày. 5 ngày. Phụ dương nâng song lùi vinh pra cọt chia mình khàn. Ăn man bê lính chỉ mùi yang tê. Chắp đám pi nạc na môn. Pi nạc na môn kê. Neri môn kê. Chắp đám pi nạc trời. Tê cùng. Tê. Dương min lùi. Xông công cắt mram đại con srei knyom. Lan tay ai bên chăm tên go. Xông mê ta tục chi vật dương knyom. Nhóm thả hai nắp nhạc khổ, tấp đăng thả lùi nè na. Tạ anh chăng. Drop somebody, tú chỗ bò na. Kron tay sang cá bạc bên mán ngay môn bồn nọ. Yu có anh chăng. Nhóm ỏi bê nạp mùi khai tiệt. Mùi khét rồi. Sở rút tên đàm tuấn nâng cá bạc xe sập liền. Mùi sen có mình mà đài. 40 លាន Hơi công ra đón bù kê. Ấy. Tê dương. Kron tay song ca pra bồn nọ. Hey, mẹ. Nhóm ỏi bê nạp mùi khai. Nhóm mình nhọc cá bạc tê. Mình prom dô hot lê cá cổ bàn. Lơ luôn nạp tên bày. Nơi miên rồi bó miên đầm lại lạc. ចុះខ្ញុំចុះ Anh chẳng tập râm trơ. Mùi khét rồi. Bỡ xuống lưới mình bàn. Cho chúa lọt ở hòn đôi klu nàng. Vani ai ម្សិលមិញនៅក្នុងពិធីមង្គលការមិនបានធ្វើឲ្យអ្នកភ័យទេមនុស្សទាំងនោះគឺគ្រាន់តែញញៃកុំយកទៅដាក់ក្នុងចិត្ត ប៉ា ម៉ែខ្ញុំមិនអីទេមានចិនមកនៅទីនេះ អញ្ចឹងល្អហើយពេលនោះចិនមកស្រាប់តែនិយាយថាចង់រៀបការជាមួយអ្នកផ្សេងខ្ញុំនៅក្នុងចិត្តនៅតែបារម្ភប៉ុន្តែម្សិលមិញពេលឃើញអ្នកខ្ញុំមានអារម្មណ៍ថាស្និទ្ធស្នាលណាស់ឥឡូវនេះពិតជាកាន់តែមើលកាន់តែចូលចិត្តចេះគិតគូរហើយយកចិត្តទុកដាក់មិនដូចលីយ៉ាន់រ៉ាន់នោះទេអ៊ីយ៉ាសុទ្ធតែចិនមកជាក្មេងអាក្រក់នេះស្រីល្អបែបនេះហេតុអ្វីមិននាំមកពីមុនឲ្យយើងបានជួបធ្វើឲ្យយឺតយូរម្លេះទើបយើងស្គាល់កូនប្រសាស្រីល្អបែបនេះ Got, alone, cruisa dương min lun hai. Nat yang pi hai gran tộc tát mai, pi nê tờ rô nê suk san ho. Knyom nâng đai yang ban smop jit hai. Yaren, I've come to pick you up. So slow. Why did you take so long? As soon as I got your WeChat message, I came right away. Let's go. Giho didn't bring an umbrella either. You veined your own way back. We're leaving now. Ray umbrella is big. Let's share. It's you, no need. Go. Winnie. No matter in this life or the previous. You were always there when I needed it most, warming me. But this time,
I will never let you go again. Yeah. Just bear with it a little longer. The doctor said, you'll get better in a few days. Better? I lost my fingers. And all 40 million in debt. It's all that Bester Ken nos fell. He clearly has 50 Nelton. But it won't help us even a single cent. He caused all this. He won't let us live in peace. And I will never let him off either. This 50 million, it'll make him spit and out. Chen Mok, ខ្ញុំហាក់ដូចជាមិនបានយកស្លាបព្រាមកទេតើអ្នកអាចទៅយកវាឲ្យខ្ញុំបានទេ បាទ Chen Mok សាក់ល្បងមើលទៅតើវាដូចចោលជាតិពីមុនទេហេតុអ្វីបានជាអ្នកធ្វើប្រហែសបែបនេះ Chen Mok បើអ្នកផឹកស៊ុបនេះប្រាក់50លាននឹងក្លាយជារបស់ខ្ញុំផឹកទៅមិនយូរទេវានឹងត្រជាក់ហើយមិនឆ្ងាញ់ បាទ ក្តៅណាស់ឈឺក្បាលណាស់តើអ្នកដាក់អ្វីក្នុងស៊ុប Chen Mok តើត្រឹមត្រូវហើយពីមុនណាក់មិនចង់គេងជាមួយខ្ញុំទេថ្ងៃនេះខ្ញុំនឹងបំពេញចិត្តណាក់ Lee Yan Ran អ្នកទុកខ្ញុំចោល មានរឿងអី Chen Mo សុំតោខ្ញុំដឹងថាខ្ញុំខុសហើយដើមឡើយខ្ញុំនៅជាមួយចែងជីហឺគឺគាត់បង្ខំខ្ញុំទាំងអស់ខ្ញុំគ្មានជំរើសទេសូមអង្វរណាសូមឱកាសសម្ដងទៀត រវាងពួកយើងវាចប់តាំងពីយូរហើយសូមលោកចាក់ចេញ Chen Mo ខ្ញុំដឹងថាពេលនេះណាមិនចង់ឃើញខ្ញុំទាំងអស់គឺជាកំហុសរបស់ខ្ញុំដើមឡើយខ្ញុំវង្វេងស្មារតីថ្ងៃនេះខ្ញុំមកត្រឹមតែសុំទោសអូបាទពីមុនណាមិនចូលចិត្តផឹកស៊ុបដែលខ្ញុំដាំទេនេះគឺថ្ងៃនេះខ្ញុំបានរៀបចំពិសេសសម្រាប់ណាដាំរយៈពេល3ម៉ោងយ៉ាងហោចណាស់សូមភ្លក់មួយតិចផង មកសុំទោសដោយគ្មានហេតុផលហើយថែមទាំងដាំស៊ុបដោយខ្លួនឯងទៀតតាមចរិតរបស់នាងមិនអាចធ្វើរឿងបែបនេះបានទេ ខ្ញុំយកពេលនេះណាក់នឹងស៊ីវវ៉ាន់យីបានរៀបការរួចហើយប៉ុន្តែយ៉ាងហោចណាស់ដាំឡាយយើងនៅជាមួយគ្នាច្រើនឆ្នាំខ្ញុំមកត្រឹមតែចង់សុំទោសណាក់បើមិនដូច្នេះទេចិត្តខ្ញុំមួយជីវិតក៏មិនសុខស្រួលដែរ Lee Yan Ran តែងតែមានមោទនភាពមិនដែលអន់ក្បាលសុំទោសអ្នកដទៃទេខ្ញុំនឹងមើលតើនាងចង់ធ្វើអីទៀតចូល មែនហើយក្នុងចិត្តគាត់នៅតែមានខ្ញុំបើខ្ញុំបន្ទន់បន្តិចគាត់នៅតែជាមនុស្សហឹងងាយល្ងើដែលខ្ញុំលេងអវិលជុំ Chen Mo ខ្ញុំហាក់ដូចជាផ្លេចយកស្លាបព្រាតើអ្នកអាចទៅកើខ្ញុំបានទេ បាទ Chen Mo សាក់ល្បងមើលតើវាមានរសជាតិដូចមុនទេហេតុអ្វីបានជាអ្នកធ្វើប្រហែសសម្លេះ Chen Mo បើអ្នកផឹកស៊ុបនេះ50លាននឹងក្លាយជារបស់ខ្ញុំផឹកតើបើត្រជាក់វាមិនឆ្ងាញ់ទេ បាទ ក្តៅណាស់ឈឺក្បាលណាស់តើអ្នកដាក់អ្វីក្នុងស៊ុប Chen Mo ក្តៅនឹងហើយ
ពីមុនណាក់មិនមែនចង់កេងជាមួយខ្ញុំទេថ្ងៃនេះខ្ញុំនឹងធ្វើឲ្យណាក់ពេញចិត្ត លីយ៉ាងរ៉ាន ណាក់ទុកឲ្យខ្ញុំទៅ ក្តៅណាស់អត់ស្រួលណាស់ កុំបារម្ភមួយសន្ទុះទៀតនឹងធូរស្រាល ឆេនមើលលើកនេះមើលឯងទៅតើនៅរកលេសអីទៀតមានរបស់នេះ50លាននិងរបស់ទាំងអស់របស់ឯងត្រូវតែប្រកល់ឲ្យមកវិញដោយសុខចិត្តគាត់ចេញមកហើយគឺឆេនម៉ូជាមនុស្សអាក្រក់នេះគាត់មិនត្រឹមតែលុបចោលពិធីមង្គលការនៅថ្ងៃនោះបះបង់ខ្ញុំចោលរៀបការជាមួយអ្នកផ្សេងយឹបមិញថែមទាំងរំលោភខ្ញុំទៀតសូមអ្នកទាំងអស់គ្នាជួយវិនិច្ឆ័យឲ្យខ្ញុំផង Look Ken តើអ្វីដែលគណែលេងនិយាយសឹកតែពិតមែនទេ ខេនមកតើអ្នកនៅជាមនុស្សទេយៀនរ៉ែនដើម្បីសុំទោសអ្នកបានយកស៊ុបមកឲ្យអ្នកដោយខ្លួនឯងអ្នកបែរជាធ្វើចំពោះនាងរឿងបែបនោះថ្ងៃនេះអ្នកត្រូវតែផ្ដល់ចម្លើយដល់យើង មើលទៅដូចមនុស្សល្អ បែរជាធ្វើរឿងបែបនេះ មែនហើយ សូមអ្នកទាំងអស់គ្នាប្រញាប់ថតមុខអ្នកប្រុសអាក្រក់នេះឲ្យច្បាស់ឲ្យអ្នកគ្រប់គ្នាមើលមុខអាក្រក់របស់គាត់ ខ្ញុំមិនដែលធ្វើអ្វីដែលខុសច្បាប់ទេ មិនបានធ្វើអ្វីទេចុះស្នាមរបួសទាំងនេះនៅលើដៃខ្ញុំមកពីណាសូមអ្នកទាំងអស់គ្នាមើលទាំងនេះគឺដែលគាត់ទុកពេលបង្ខំខ្ញុំជាស្ត្រីតន់ខ្សោយម្នាក់គ្រាន់តែចង់សុំយុត្តិធម៌ពីអ្នកទាំងអស់គ្នាសូមអង្វរអ្នកទាំងអស់គ្នាជួយសម្រុះសម្រួលឲ្យខ្ញុំ កូនស្រីកុំបារម្ភយើងនឹងជួយអ្នកពិតប្រាកដ អាក្រក់ណាស់ធ្វើបាបគេហើយមិនទទួលស្គាល់ហើយប៉ូលីសត្រូវតែហៅប៉ូលីសចាប់គាត់ អរគុណអ្នកទាំងអស់គ្នាប៉ុន្តែខ្ញុំនិងគាត់ស្គាល់គ្នាយូរហើយគាត់ក៏មានការងារនឹងគ្រួសាររៀងខ្លួនខ្ញុំព្រមដោះស្រាយដោយឯកជនខ្ញុំមិនចង់ដោយសាររឿងបែបនេះបំផ្លាញអនាគតគាត់ទាំងស្រុង ដោះស្រាយដោយឯកជននិយាយត្រង់អ្នកចង់បានតែលុយមែនទេ ចិនមកគុំនិយាយបង្ខូចមនុស្សយ៉ាន់រ៉ានមិនចង់បានលុយយ៉ាងទេ ចិនមើលនោះខ្ញុំត្រូវបានណារុញច្រានឲ្យអស់ភ្លើមើលទៅអ្នកទាំងអស់គ្នាមើលគាត់នៅតែបង្ខូចខ្ញុំ បង្ខូចពុះទេអ្នកណាក៏អាចតែងរឿងបានបើមានសមត្ថភាពយកស្តាងចេញមក ស្តាងខ្ញុំប្រកាសជាមានយប់នោះខ្ញុំថតវីដេអូដោយចៃដន្យក្នុងនេះថតបានច្បាស់ណាស់ចិនមើលតើឯងចង់ប្រកាសផ្សាយទេ មិនបានធ្វើអំពើអាក្រក់មិនខ្លាចខ្មោចគោះទ្វារខ្ញុំមានអ្វីត្រូវខ្លាច ចិនមើលនេះហែងរកដាក់ខ្លួន លីយ៉ាន់រ៉ានខ្ញុំនៅខ្លាចតែងមិនហ៊ានចាក់ទៀតចង់គិតរកផ្លូវបោកខ្ញុំមើលលើកនេះអ្នកណានឹងខូចឈ្មោះទីបំផុតអ្នកណា នេះគឺមិនអាចទេហេតុអ្វីបានជាយ៉ាងនេះ គាត់ហេតុដូចជាមិនបានធ្វើអ្វីទេ ទេមិនអាចទៅរួចទេហេតុអ្វីបានជាបែបនេះ លីយ៉ាន់រ៉ានឯងគិតថាឯងអាចបោកខ្ញុំបានឬម៉ែតលីយ៉ាន់រ៉ានឃើញថាយើងមិនបានកើតអ្វីទេឯងហាក់ដូចជាខកចិត្ត ឆិនមើលថ្ងៃនោះហែងប្រកាសជាបានផឹកស៊ុបនោះរបៀបណាយើងអាចមិនកើតអ្វីទាំងអស់គឺឯងប្រកាសជាឯងបានកែប្រែដោយសម្ងាត់វីដេអូក្នុងទូរស័ព្ទរបស់ខ្ញុំ លីយ៉ាន់រ៉ានឯងពិតជាគិតថាខ្ញុំងាយបោកមែនទេពេលដែលឯងកាន់ធុងកំដៅឈរនៅមុខផ្ទះខ្ញុំដឹងថាឯងមិនមានចិត្តល្អទេ មិនបានជាឯងមិនប្រយ័ត្នបែបនេះ តោះសាកញ៉ាំមើលបើត្រជាក់ទៅហើយផឹកមិនឆ្ងាញ់ទេ អញ្ចឹង
លីយ៉ានរ៉ាន់អ្នកពិតជាគិតថាខ្ញុំឈិនម៉ូជាមនុស្សល្ងងដែលអាចត្រូវគេបោកយ៉ាងងាយបែបនេះក្តៅណាស់ឈឺក្បាលណាស់ពិតជាចៃដន្យអ្នកសារព័ត៌មាននៅទីនេះទាំងអស់នេះគឺជាកាមេរ៉ាសុវត្ថិភាពនៅផ្ទះយើងដែលបានថតទុកអ្នកទាំងអស់គ្នាអាចមើលបានតើអ្នកណាជាអ្នកដាក់ថ្នាំឲ្យអ្នកណានេះគឺជាផ្ទះរបស់យើងរូបភាពដែលថតដោយកាមេរ៉ាខ្លាំងអ្នកទាំងអស់គ្នាអាចមើលបានតើនរណាដាក់ថ្នាំអ្នកណានេះផុសតាំងច្បាស់លាស់ណាស់អញ្ចឹងទេ អ្នកស្រីលីអ្នកដាក់ថ្នាំក្នុងវីដេអូច្បាស់ណាស់គឺអ្នកឯងដូច្នេះពាក្យដែលអ្នកទើបតែនិយាយគឺជាការចោទប្រកាន់មិនមែនទេមិនមែនអញ្ចឹងទេវីដេអូនេះคล้ายគឺនឹងហើយ អញ្ចឹងបើអ្នកថាវីដេអូនេះคล้ายដូច្នេះយើងអាចរកអ្នកជំនាញមកមើលវីដេអូនេះតើវាជាវីដេអូคล้ายឬអត់អ្នកហ៊ានទេឈិនម៉ូវីដេអូនៅក្នុងទូរស័ព្ទរបស់អ្នកមិនច្បាស់ទាល់តែសោះទោះបីជាវាពិតក៏ដោយតើអ្នកមានផ្ទុយតាំងអ្វីដើម្បីបញ្ជាក់ថាស្រីនៅក្នុងវីដេអូគឺយ៉ានរ៉ាន់អូអ្នកខ្លាចយ៉ានរ៉ាន់លាតត្រដាងអ្នកដូច្នេះហើយបានជាអ្នករៀបចំវីដេអូคล้ายទុកជាមុនបាទត្រូវហើយឈិនម៉ូយើងនៅជាមួយគ្នាអស់ច្រើនឆ្នាំអ្នកក្បត់ចិត្តទុកចោលទៅឥឡូវហ៊ានបំផ្លាញកេតឈ្មោះខ្ញុំទៀតរឿងថ្ងៃនេះបើអ្នកមិនឲ្យខ្ញុំសំណង40លានរឿងនេះនឹងមិនចប់ទេពីមុនអ្នកទាំងពីរបានជាប់ចម្ពាក់គ្នាចង់បោកលុយខ្ញុំឥឡូវដាក់ថ្នាំទៀតបង្កើតពាក្យកុហកបង្កាច់ខ្ញុំលីយ៉ានរ៉ាន់មិនក៏ធ្វើបែបនេះអ្នកដើម្បីលុយពិតជាធ្វើអ្វីក៏បានដឹងហើយថាពីមុនក៏ធ្លាប់បោកគេដែរឥឡូវដាក់ថ្នាំបង្កាច់ទៀតខូចខើណាស់បាទមនុស្សបែបនេះគួរតែចាប់ខ្ញុំបានហៅប៉ូលីសហើយអ្នកដាក់ថ្នាំបង្កាច់ខ្ញុំពីមុនឥឡូវក៏ប្លន់យកលុយគំរាមទៀតបានបំពានច្បាប់តែអ្នកណាជាលីយ៉ានរ៉ាន់នឹងចេញជាយ៉ាហែវគឺពួកគេមានគេដឹងណាពាក់ព័ន្ធនឹងការបង្កើតបង្អោតណាស់ទេហើយប្លន់យកលុយគំរាមដោយពុសប៉ូលីសជាមួយយើងលោកមន្ត្រីខ្ញុំត្រូវគេបង្កាច់សុទ្ធតែឈិនម៉ូបង្កាច់យើងពួកយើងត្រូវគេបង្កាច់លោកក៏ត្រូវការលោកទៅដែរដើម្បីសរសេរកំណត់ត្រាយ៉ាងម៉េចមិនអីទេកុំបារម្ភមិនអីទេខ្ញុំគ្រាន់តែសហការជាមួយប៉ូលីសធ្វើកំណត់ហេតុឥឡូវគេត្រូវគេចោទពីការដាក់ថ្នាំនិងបង្កើតពាក្យជាចាំអារ៉ាមផុសតាំងច្បាស់លាស់ប៉ុន្តែមិនបានបង្កើតការខូចខាតធ្ងន់ធ្ងរអត្តបរមាគ្រាន់តែឃុំប៉ុន្មានថ្ងៃទេណាប់មិនថៃទេនោះល្អហើយឯលៀងផ្សេងទៀតមិនសំខាន់ទេអូពីមុនដែរណាប់ទេចូលគនីខ្ញុំប្រាក់សំណងបំផ្លាញអាគារ50លាននេះខ្ញុំធម្មតាក៏មិនត្រូវការដែរក៏ផ្ទេរត្រឡប់ទៅឈ្មោះណាវិញប៉ុន្តែនេះជាថ្លៃបណ្ណាការដែលខ្ញុំឲ្យអ្នកសែនម៉ូយើងបានរៀបការហើយរបស់អ្នកគឺរបស់ខ្ញុំក៏ជារបស់អ្នកដែរមួយវិញទៀតការគ្រប់គ្រងលុយនេះហាត់ណោះទុកអ្នកកាន់វិញទៅវ៉ាន់យីអរគុណដែលតែងតែជឿជាក់ខ្ញុំតើអេជីវិតមុនខ្ញុំចាប់អារម្មណ៍នឹងក្បួនដោះស្រាយខ្លាំងណាស់បង្កើតធានគង់តែម្នាក់ឯងប៉ុន្តែដោយសារតែរៀបការជាមួយលីយ៉ានរ៉ាន់ឲ្យលុយទាំងអស់ទៅនាងថវិកាមិនគ្រប់រងចាំយូរជីវិតនេះវ៉ាន់យីបានឲ្យខ្ញុំទំនុកចិត្តក្នុងការជ្រើសរើសថ្មីខ្ញុំមិនអាចខកខានទៀតឡើយយ៉ាងម៉េចវ៉ាន់យីតើអ្នកគិតយ៉ាងម៉េចប្រសិនបើខ្ញុំឈប់ពីការងារទៅធ្វើអាជីវកម្មតើអ្នកគិតយ៉ាងម៉េចសែនម៉ូមិនថាអ្នកធ្វើអ្វីខ្ញុំនឹងគ្រប់គ្រងអ្នកដោយគ្មានលក្ខខណ្ឌវ៉ាន់យីជីវិតនេះខ្ញុំមិនត្រឹមតែជួយសង្គ្រោះឪពុកម្ដាយខ្ញុំទេប៉ុន្តែថែមទាំងបង្កើតពិភពលោកថ្មីហើយថែមទាំងផ្ដល់អនាគតដ៏រីករាយដល់អ្នកសហគ្រាសថ្មីក្រុមហ៊ុនម៉ូយីក្រោមការដឹកនាំរបស់ស្ថាបនិករបស់ខ្លួន Chen Mo ដោយសារសមិទ្ធផលបច្ចេកវិទ្យារំខានជាច្រើនបានក្លាយជាផ្នែក A សហគ្រាសសេះខ្មៅដែលមានការប្រកួតប្រជែងខ្លាំងបំផុតនាយក Chen ចាប់តាំងពីការដាក់ឲ្យដំណើរការអេឋានស៊ូកូសហគ្រាសធំជាច្រើនសុទ្ធតែស្វាស្វែងចរចាកិច្ចសារប្រតិបត្តិការជាមួយយើងទើបតែសំបីតែអ្នកមានបំផុតនៅទីក្រុងចៀងសេងបានផ្ញើការអញ្ជើញមកល្អដឹងហើយខំអស់រយៈពេលយូរទីបំផុតមិនខាត់បងហើយក៏មិនបានក្បត់ក្តីសង្ឃឹមរបស់វ៉ាន់យី
ផុតចេញមកកន្លែងនោះពិតជាមិនមែនជាកន្លែងដែលមនុស្សអាចនៅបានទេ ហេតុអ្វីមិនដើរទៅមុខយ៉ានរ៉ាន បងបងឈៀងអេណាហេតុអ្វីបានជាអ្នកមក តែនេះត្រូវបានបញ្ចាំឲ្យខ្ញុំយូរហើយខ្ញុំមកមើលបន្តិចមិនបានទេ អត់ទេបងឈៀងអត់ទេលុយយើងនឹងសំវិញពិតប្រាកដអត់ទេស្អែកទើបដល់ថ្ងៃកំណត់មែនទេ បាទនៅសល់មួយថ្ងៃទៀតខ្ញុំគ្រាន់តែដើរកាត់មករំលឹកអ្នកបន្តិច40លានម៉ោងនេះថ្ងៃស្អែកបើខ្ញុំមើលមិនឃើញលុយទេអូពេលនោះវាមិនមែនគ្រាន់តែកាត់រ៉ាំដៃទេសាមបែបនេះទេខ្ញុំនឹងគយណាទាំងដដឹងថាអ្វីទៅដែលហៅថារូបមិនស្មើស្លាប់ ទីហាធ្វើម៉េច40លានយើងទៅរកលុយច្រើនម្លេះហើយណា ពិតជាអំពើបាបមែនពីមិនគួរតែនៅរករឿងទេពេលនេះយ៉ាងធ្វើឲ្យបងឈិងខឹងយើងស្លាប់ហើយអូយ មានវិធីមួយអាចរកលុយបានលឿន វិធីអញ យ៉ានរ៉ានអ្នកមិនមែនជារបស់ក្រុមហ៊ុនអ្នកជាអ្នកគ្រប់គ្រងហិរញ្ញវត្ថុទេឬមួយដំបូងអ្នកយកលុយក្នុងកម្មនីក្រុមហ៊ុនមកប្រើសង្គ្រោះបន្ទាន់ មិនបានទេពិតជាមិនបានទេការកេងបន្លំថវិកាសាធារណៈជាបទល្មើសត្រូវជាប់គុក មែនហើយយ៉នរ៉ានមិនអាចជាប់គុកទេ អូដំបូងកុំប្រញាប់ស្ដាប់ខ្ញុំនិយាយឲ្យចាប់យើងគ្រាន់តែខ្ចីជាបន្តអាសិនយ៉ានរ៉ានអ្នកក៏ដឹងហើយក្រុមហ៊ុនយើងជំនាញលើការស្រាវជ្រាវថ្មីនេះមានទេពកោសល្យម្នាក់បានបង្កើតធីនគុណប្រសិនបើយើងអាចជាមួយគាត់ឈានដល់កិច្ចសហប្រតិបត្តិការពេលនោះមិនថា40លានសំបីតែ300លានក៏ជាចំនួនតិចតួចដែរពេលខ្ញុំទទួលបានលុយបំពេញរឹងដោយគ្មាននរណាដឹងនរណានឹងដឹង ប៉ុន្តែបើកម្រងមិនជោគជ័យវិញ គ្មានករណីនោះទេយ៉ានរ៉ានទោះបីក្រុមហ៊ុនយើងតូចប៉ុន្តែសមត្ថភាពមិនធម្មតាគម្រោងនេះយើងប្រកាសជាអាចសហការដោយជោគជ័យ អញ្ចឹងយ៉ានរ៉ានក៏គ្រាន់តែប្រថយយំដង លោកលីលើកមុនខ្ញុំនិយាយពីលុយគម្រោងសាងសង់នោះគូតែជោគនេះហើយសរុបបែរលីនអ្នកតាមដានបន្តិច ចាស់ខ្ញុំដឹងហើយBerlin យ៉ានរ៉ានមក ធ្វើអីខ្ញុំភ័យស្លាប់ យ៉ាងម៉េចខ្លះទេហើយឬនៅ ផ្ទះចេញហើយ ល្អណាស់ប្រាក់កម្ចីឈ្នួនដែលយើងជំពាក់បងឈៀងទីបំផុតអាចសំវិញបាន ជាហាប់ពេលកម្រងជោគជ័យហើយអ្នកត្រូវតែធ្វើភ្លាមសឹងលុយវិញមិនត្រូវមានកំហុសណាមួយឡើយ កុំបារម្ភខ្ញុំសន្យាជាមួយអ្នកមិនយូរប៉ុន្មានទេយើងអាចប្រែក្លាយបានទាំងស្រុងរស់នៅស្រួល អ៊ុំ haណាត់ចេះត្រែកណាស់គំនោ40លានមិនខ្វះមួយកាក់ទេឥឡូវហើយដែលស្លាប់ប្រសិនបើនៅមានទៀតពេលត្រូវការទៀតចាំតែតងមកខ្ញុំ ha ជាហាប់40លាននេះបានសងហើយតែបំណុលរបស់ក្រុមហ៊ុនយើងធ្វើម៉េចទៅ កុំបារម្ភខ្ញុំបានស៊ើបសួររួចហើយអ្នកអភិវឌ្ឍធីនកុងគឺលោកចេននាយកក្រុមហ៊ុនម៉ូយីប្រសិនបើយើងអាចសហការជាមួយគាត់ឈានដល់ការសហការពេលនោះ40លានគ្រាន់តែជាលុយហោប៉ៅធម្មតារបស់អ្នក ឡោះអញ្ចឹងឥឡូវយើងទៅរកលោកចេន អូ សួស្ដី អូ ខ្ញុំជាអ្នកទទួលខុសត្រូវនៃក្រុមហ៊ុនសេងហាចង់មកពិភាក្សាគម្រោងសហការជាមួយលោកចេនសូមជួយរាយការណ៍ផង សួរថាអ្នកមានការកំណត់ពេលទេ ទេគ្មានទេប៉ុន្តែយើងនាំមកឯកសារសហការសូមប្រាប់លោកចេនក្រុមហ៊ុនយើងក្នុងវិស័យមានបទពិសោធន៍ជាច្រើនឆ្នាំ
ប្រសិនបើអាចសហការជាមួយលោកចេនពិតជាអាចធ្វើឲ្យធាងកងឯកាន់តែល្អឥតខ្ចោះ សុំទោសផងបើគ្មានការកំណត់ពេលទេលោកចែនមិនជួបនរណាទេប៉ុន្តែអ្នកអាចនៅទីនេះចុះឈ្មោះបន្តិចខ្ញុំអាចជួយបញ្ជូនទៅនាយកដ្ឋានពាណិជ្ជកម្មដើម្បីកំណត់ពេល ដើម្បីកំណត់ពេលអញ្ចឹងយើងត្រូវចាំដល់ពេលណាយើងប្រញាប់ណាស់ មែនហើយ សុំទោសផងនេះជាច្បាប់របស់ក្រុមហ៊ុនយើង មិនអីទេយ៉ានរ៉ានអញ្ចឹងយើងនៅទីនេះចាំលោកចេនចេញពីការងារមិនអីទេ អូបានមានកន្លែងសម្រាប់នៅទីនោះ អូអរគុណ ជា have ធ្វើម៉េចមិនអាចជួបលោកចេនលួយយើង កុំបារម្ភលើកនេះដោយសារយើងមកដល់ហើយត្រូវតែជួបគាត់ឲ្យបានយើងនៅទីនេះចាំគាត់ចេញពីការងារនៅពេលលោកចេនមើលគម្រោងយើងប្រកាសជានឹងសហការជាមួយយើង លោកចេនពិតជាក្មេងហើយមានសមត្ថភាពណាស់ដោយកម្លាំងតែម្នាក់ឯងបានបង្កើតអេធីនកុងទាំងផ្នែកបច្ចេកទេសនិងទូសិនវិស័យសុទ្ធតែលើសមនុស្សធម្មតាអនាគតរបស់ក្រុមហ៊ុន Moji របស់ណាមិនអាចបានស្មានបានទេ លោកម៉ាលោកសរសើរពេកហើយដូចជាក្រុមហ៊ុនចាប់ផ្ដើមថ្មីរបស់យើងនៅតែត្រូវការអ្នកជំនាន់មុនដូចជាលោកម៉ាផ្លាស់ប្ដូរនិងរៀនសូត្របទពិសោធន៍ឲ្យច្រើនពីនេះទៅអ្នកនឹងត្រូវខំប្រឹងច្រើន អូលោកចេនសូមកុំបន្ទាបខ្លួនពេកដោយសារអ្នកជ្រើសរើសក្រុមហ៊ុនយើងជាដៃគូស្ការដំបូងដូច្នេះខ្ញុំក៏មិនហ៊ានចិត្តនេះពិតស្អែកនេះនៅទីក្រុងជាងឆេងសង្កគិរធំជាងគេយើងរៀបចំសន្និសីទផ្លាស់ប្ដូរពាណិជ្ជកម្មមួយបានអញ្ជើញអ្នកអំពូលមកពីទូទាំងប្រទេសខ្ញុំបានទុកកន្លែងសម្រាប់នៅដោយចិត្តណា ការអញ្ជើញរបស់លោកម៉ាខ្ញុំនឹងមកដល់ទាន់ពេលការអាចផ្លាស់ប្ដូរបទពិសោធន៍ជាមួយអ្នកជំនាន់មុនជាកិត្តិយសរបស់ខ្ញុំ អញ្ចឹងល្អដូច្នេះបានសម្រេចរំពឹងថាថ្ងៃស្អែកណា នឹងបង្ហាញពីសមត្ថភាពនៅក្នុងសន្និសីទលោកម៉ាខ្ញុំសូមជូនលោក God ពិតជាគួរឲ្យចាប់អារម្មណ៍មកខាងនេះ សួស្តីលោកចេន តើ បាទ លោកចេនមកដល់ហើយ លោកចេនលោកម៉ានៅទីនេះចិត្តកន្លែងចតឡាន លោកចេន លោកអ្នកមិនអាចទៅទីនោះបានទេ លោកចេន លោកចេន លោកចេនដើរចេញទៅតើធ្វើម៉េច មែនហើយ អេថាគាត់បានអញ្ជើញលោកចេនជាពិសេសចូលរួមសន្និសីទផ្លាស់ប្ដូរពាណិជ្ជកម្មនៅថ្ងៃស្អែកនោះមិនមែនជារឿងដែលអ្នកធម្មតាអាចចូលរួមបានទេ សន្និសីទផ្លាស់ប្ដូរពាណិជ្ជកម្មយ៉ានរ៉ានចុះយើងទៅចាំគាត់នៅសន្និសីទថ្ងៃស្អែក តែកន្លែងបែបនោះតើយើងចូលទៅដោយរបៀបណា ថ្ងៃស្អែកជាឱកាសចុងក្រោយរបស់យើងត្រូវតែរកវិធីខ្ញុំត្រូវតែជួបលោកចេនដើម្បីទទួលបានកិច្ចសហការនេះ អ៊ីវនោះមិនមែនជាចេនមកទេហេតុអ្វីគាត់មក ចេនមកសន្និសីទផ្លាស់ប្ដូរពាណិជ្ជកម្មកម្រិតនេះតើពេលណាមនុស្សដូចអ្នកអាចចូលរួមបាន គឺអ្នកទាំងពីរមនុស្សចំពាក់បំណុល40លានយន្តនៅតែមានសិទ្ធិនិយាយបែបនេះ ណា ចេនមកកុំមានមុខអ្នកគ្រាន់តែមានប្រាក់សំណងរស់រ50លានយន្តទេពេលយើងទទួលបានកិច្ចសហការជាមួយលោកចេនមិនថា50លានទេរកបាន500លានយន្តគឺងាយស្រួល លោកចេនណា ប្រកាសណាស់គឺអ្នកបង្កើត Ethengon ស្ថាបនិកក្រុមហ៊ុន Moji លោកចេនគាត់ជាតួឯកនៃសន្និសីទថ្ងៃនេះអ្នកមិនដឹងរឿងនេះទេតើមានមុខមកចូលរួមដោយរបៀបណា តើអ្នកសាច់អ្វីតើអ្នកដឹងទេអេថានស៊ុកគឺជាស្នាដៃដ៏អស្ចារ្យនៃសម័យកាលជាមួយគម្រោងនេះតែមួយអាចធ្វើឲ្យក្រុមហ៊ុន Moji ក្លាយជាមហាលិសពាណិជ្ជកម្មយ៉ាងឆាប់រហ័សមិនអីទេនិយាយជាមួយមនុស្សសត្វប្រយោជន៍ដូចណានិយាយច្រើនក៏អត់ប្រយោជន៍ដែរ អ្នកនិយាយត្រូវហើយប៉ុន្តែអ្នកណាប្រាប់អ្នកថាលោកចិននឹងសហការជាមួយអ្នកហើយអ្នកដឹងទេថាអ្នកដែលឈរនៅពីមុខអ្នកឥឡូវគឺជានរណា ហា ចេនមកឯងធ្វើអីនៅទីនេះឯងមិនគិតថាគ្រាន់តែពាក់ឈុតល្អអាចខ្លាយជាអ្នកមានអំណាចបានទេឯងគ្រាន់តែជាអ្នកមានថ្មីដែលបានប្រាក់ពីការរស់រើអ្នកដែលមកទីនេះថ្ងៃនេះសុទ្ធតែជាអ្នកមានឈ្មោះឯងកុំមកធ្វើឲ្យខ្មាស់គេនៅទីនេះគួរឲ្យតោះសំណើចណាស់ណាមកសហការជាមួយលោកចិនមិនបានស្រាប់ជ្រៅទេថាលោកចិនពុតប្រកាសជានៅណា អ្នកមិនចង់និយាយថាចិនមើលគឺជាលោកចិនដ៏អស្ចារ្យនោះទេ ហា ក្រៅពីនាមត្រកូលចិនដូចគ្នាតើមានអ្វីអាចប្រៀបគាត់បាន ចេនមកឯងគ្រាន់តែមានលុយតិចតួចទិញសម្បត្តិចូលទីនេះ
ហើយគិតថាខ្លួនឯងបានចូលក្នុងសង្គមខ្ពស់ហើយនៅតែលោកចិនគួរឲ្យអស់សំណើចណាស់ ណាទាំងពីរនិយាយដោយកូរផងចិនមូត្រូវបានអ្នកមានបំផុតលោកមកអញ្ជើញមកដោយខ្លួនឯង គាត់ក៏សុំនឹងត្រូវបានលោកម៉ាអញ្ជើញគួរឲ្យអស់សំណើច ត្រូវហើយសំបីតែយើងទាំងពីរក៏ត្រូវប្រើទំនាក់ទំនងច្រើនទើបអាចយកលិខិតអញ្ជើញបានជាមួយមនុស្សសត្វប្រយោជន៍ដូចយ៉ាងក៏អាចត្រូវបានអ្នកមានបំផុតអញ្ជើញគួរឲ្យអស់សំណើចណាស់ ដូច្នេះយើងនឹងមើលថាអ្នកណាជាធ្លុបពិតប្រាកដហឹម លោកចិនទីបំផុតលោកក៏មកដល់ អ្នកមានបំផុតបានណែនាំយ៉ាងខ្លាំង ត្រូវតែទទួលលោកឲ្យបានល្អបន្ទុកសម្រាប់វាបានរៀបចំរួចរាល់សម្រាប់លោកហើយសូមលោកមកជាមួយខ្ញុំ លោកចិនលោកចិន លោកចេន ទើបតែនឹងគេហៅគាត់ថាលោកចេន មិនអាចទេចេនម៉ូជាមនុស្សបែបណាយើងមិនដឹងទេគាត់ពឹងលុយការឋានជាមនុស្សសិទ្ធិប្រយោជន៍សុំនឹងហៅថាលោកចេនដែរ ជុកនិយាយលោកចេនជាអ្នកដែលឯងមិនគួរប្រមាថ លោកចេនតើនោះជាអ្នកបង្កើតអេថានស៊ូកូស្ថាបនិកក្រុមហ៊ុន Modi មើលទៅក្មេងម្លេះមិនដូចទេ លោកចេនកំពុងល្បីខ្លាំងសន្និសេទមិនតន់ចូលក៏មានរឿងស្បាយហើយ ថ្ងៃនេះភាគច្រើនជាគ្រួសារអ្នកមានពួកគេមិនរាប់អានអ្នកក្រៅទេទោះជាអេថានស៊ុកអស្ចារ្យយ៉ាងណាបើត្រូវគេសម្រួលគ្នាដេញផ្លូវទៅមុខក៏ពិបាកដែរនៅតែត្រូវការលោកម៉ាណែនាំចូលរង្វង់នេះជាមុនសិនពេលនេះមិនគូបង្ហាញច្រើនទេ ចេនម៉ូក្រុមហ៊ុន Moji ទើបតែចាប់តាមពេលនេះនឹងមានរឿងយ៉ាងគូប្រុងប្រយ័ត្ន ខ្ញុំក៏គិតដូចនេះដែរភ្ញៀវទាំងអស់សុំទោសអ្នកគ្រប់គ្រងវាងកុំទៅរកគាត់អ្នកណាកំពុងធ្វើពុតពេលនោះនឹងដឹងយើងចូលទៅខាងក្នុង God សូមលោកចេន ឯក្រក់ណាស់ចេនមកជាវៃហេតុអ្វីបានជាអ្នកគ្រប់គ្រងសន្តាគារក៏រាប់គាត់ម្លេះ យ៉ាន់រ៉ានប្រាប់មកគុំថាចេនម៉ូពិតជាលោកចេននៃក្រុមហ៊ុនម៉ូយីទេ មិនអាចទេខ្ញុំនៅជាមួយគាត់យូរម្លេះគាត់មានតម្លៃប៉ុណ្ណាខ្ញុំមិនដឹងទេប៉ុន្តែដើម្បីសុវត្ថិភាពយើងទៅសួរដំណឹងលោកចេនជាមុនគុំអីពេលជួបលោកចេនស្គាល់មិនចេញ មិនអីទេ នេះចេនមើលនេះឆេនមើលតើគាត់ពិតជាថាកែឆេនដែលយើងកំពុងរក ទេឆេនម៉ូជាមនុស្សសិទ្ធិបានការតើអាចឡើងលើក្បាលខ្ញុំបានយ៉ាងដូចម្ដេចខ្ញុំដឹងហើយប្រកាសជាឈ្មោះដូចគ្នាអ្នកគ្រប់គ្រងសន្តាគារម្នាក់នោះក៏ស្គាល់ខុសមនុស្សដែរទើបគោរពគាត់ខ្លាំងម្ល៉េះ និយាយក៏ត្រូវដែរនៅលើនេះសរសេរថាអេថានស៊ុកគឺថាកែឆេនបានស្រាវជ្រាវអស់រយៈពេលច្រើនឆ្នាំពីមុនខ្ញុំមិនដែលវ៉ាទេថាឆេនមួយចេះស្រាវជ្រាវរបស់បែបនេះប្រកាសជាមិនមែនគាត់ទេប៉ុន្តែជាហាវក្នុងចិត្តខ្ញុំនៅតែមានអារម្មណ៍ថានៅតែមិនស្រួលចិត្តយើងទៅរកថាកែឆេនពិតប្រកាសជាមុនសិនប្រញាប់ទៅបញ្ជាក់កិច្ចសហការជាមួយគាត់ ត្រូវហើយបើយើងរកឃើញថាកែឆេនពិតយកគម្រោងអេថានស៊ូកូយើងក៏អាចក្លាយជាមនុស្សលើគេខ្ញុំទៅសួររកថៃកែឆេននៅឯណាព្យាយាមទៅមុនគេទៅជួប អញ្ចឹងទៅ លោកសេនណាសរេសេននេះជាបន្ទុកដែលរៀបចំសម្រាប់លោកគេប្រជុំប្រហាននឹងចាប់តាមក្នុងរយៈពេល1ម៉ោងលោកមកបានរៀបចំពិសេសអេថានស៊ូកជាការបង្ហាញបើលោកចង់តែកែសម្រួលលោកក៏នៅខាងក្រោយសាកលើសម្រាប់បន្តិចសិន តើឥឡូវនេះតើមនុស្សដែលមកថ្ងៃនេះសុទ្ធតែជាដៃគូសហការនាពេលអនាគតមិនអាចធ្វើប្រហែសបានទេអ្នកសម្រាប់នៅទីនេះសិនខ្ញុំធ្វើការចប់ហើយមកភ្លាម អញ្ចឹងលោកទៅធ្វើការសិនការងារសំខាន់ បើមានរឿងហៅទូរស័ព្ទមកពេលណាក៏បាន អញ្ចឹង ថៃកែឆេននិងភរិយាស្នាក់នៅជាន់នេះក្នុងបន្ទប់ប្រធានាធិបតី ជាហេតុនេះជាឱកាសដែលពិបាកនឹងទទួលបានដើម្បីនៅជាមួយថើកែឆេនតែម្នាក់ឯងយើងលើកនេះត្រូវតែយកគម្រោងនេះឲ្យបាន សួស្ដីថៃកែឆេននៅទេ អេណាស៊ីវ៉ាញីមកទីនេះធ្វើអីស៊ីវ៉ាញីឯងនៅទីនេះធ្វើអី នេះជាបន្ទប់របស់ថៃកែឆេនឯងនៅក្នុងនេះធ្វើអី ពីចឹងទៅជាណាទាំងអស់គ្នាមានរឿងអីទេ អូខ្ញុំយកហើយស៊ីវ៉ាញីមើលមិនឃើញទេឯងជាមនុស្សអីគេនឹងឆ្លៀតពេលចេនម៉ូម៉ឺនឺចូលបន្ទប់ថើកែចេនដោយលួចលាក់មើលទៅស្អាតសោកមិនមែនជាអ្នកចេះរកស៊ីជាមួយអ្នកមីនដែរឆ្កេញីដែលឡើងលើក្រែអ្នកដតីដោយងាយស្រួល ចេនម៉ូនោះជាមនុស្សល្មីល្ងានៅតែចាត់ទុកកែងជារបស់មានតម្លៃដើម្បីឯងលុយ50លានថាអាយក៏អាយហើយចុងក្រោយដាក់ស្នែងឲ្យគាត់ធំលេះ នៅក្នុងការយកឃើញរបស់ណាប្រហែលជាមានតែរឿងខ្វក់បែបនេះទេខ្លួនឯងជាមនុស្សបែបណាមើលណាក៏ឃើញព្រីទុកខ្លួនឯងដែរ ស៊ីវ៉ាញីកុំនិយាយរឿងរ៉ាហ្វលីនៅទីនេះ
បាញ់មិនមែនមកលួងឡំធ្វើកាយចេនទេមិនក៏នៅក្នុងបន្ទប់ធ្វើកាយចេននិយាយមក ហេតុអ្វីបានជាខ្ញុំនៅទីនេះនេះជារឿងរបស់ខ្ញុំមិនចាំបាច់បន្តណាស់ទេសូមអ្នកចេញពីទីនេះលើនេះ យូអីក៏ប្រញាប់ឲ្យយើងចេញម្លេះខ្លាចយើងរំខានរឿងល្អរបស់ហែងមិនអាចទៅប្រាប់ចេនម៉ូជីមនុស្សល្ងីល្ងានោះក៏ខ្លាចចេញមុខមិនរួចនៅមុខថៃកាយចេនរាំងស្ទើរឱកាសហែងឡើងឋានៈខ្ពស់ ត្រូវយើងដឹងហើយចង់រត់ស៊ីវ៉ាន់យីឯងធ្វើពុតជាមនុស្សថ្លៃថ្នូរធ្វើអីហ៊ានរុញខ្ញុំឆ្កេងញីទូចឯងហ៊ានរុញខ្ញុំឆ្កេងញីអើឆ្កេងញីស៊ីវ៉ាន់យីឯងហ៊ានវាខ្ញុំ លីយ៉ាន់រ៉ានខ្ញុំចង់ធ្វើបែបនេះយូរហើយកាលពីមុនឯងបានយកសេចក្តីថ្លៃថ្នូររបស់ចេនម៉ូជន់ឆ្លេលើឌីនេះជាអ្វីដែលឯងជំពាក់គាត់ការតែកំភ្លេងនេះគឺស្ងែងវិញ ស៊ូវ៉ានយីកុំហួសហេតុពេក ឆ្កេងញីអើឯងរកស្លាប់ខ្ញុំ លីយ៉ាន់រ៉ានខ្ញុំណែនាំអត់ហែងគិតច្បាស់ខ្ញុំមិនមែនជាមនុស្សដែលឯងអាចគ្រប់គ្រងតាមចិត្តបានទេ យ៉ានរ៉ានកុំប្រញាប់បើលោកឆេននៅខាងក្នុងមែននោះគម្រោងសហការមិនខូចទេឯងត្រាំបន្តិចសិនការសង្ស័យ$10 លានវិញជារឿងសំខាន់បំផុត ជីហេវកុំឲ្យឆ្កេងញីនេះបាញ់ឆោដែងលោកខេនមិនអាចចាប់អារម្មណ៍នាងជាស្រីថោកនេះនៅតាមផ្លូវមកខ្ញុំបានអាគេនិយាយលោកឆេននៃក្រុមហ៊ុនម៉ូយីស្រឡាញ់ប្រពន្ធដូចជីវិតនាងមិនដឹងខ្លួននៅទីនេះកំពុងលពងលោកឆេននោះមិនមែនជាការប្រមាថលោកឆេននាងលោកស្រីឆេនទេយើងជួយគាត់បង្រៀននាងឲ្យមេរៀនប្រហែលលោកឆេនអរគុណយើងមិនទាន់ផងមែនហើយបើលោកឆេនដឹងប្រហែលជាអរគុណយើងទៀតនោះកិច្ចសហការក៏រួចរាល់ ចង់យកខ្ញុំធ្វើជាតំណយខ្លាចតែឯងឲ្យមិនកើត ស៊ីវ៉ាន់យីចិត្តស្លាប់ហើយឯងនៅតែរឹង ខ្ញុំនឹងជួយលោកស្រីសេនដាក់ទូសែងលើខ្ញុំមើលតែណាត់ណាហ៊ានបើកភ្នែកស្ការរបស់ហែងច្បាស់ខ្ញុំស៊ូវ៉ានីគឺលោកស្រីសេនដែលឯងនិយាយ ហាស៊ីវ៉ាន់យីខ្ញុំឃើញឯងត្រូវគេវាឡើងហើយឯងថាឯងជាភរិយាប្រធានក្រុមហ៊ុនម៉ូយីចុះគាត់ឆេនមើលក៏ជាអ្នកបង្កើតក្រុមហ៊ុនម៉ូយី ត្រួតហើយទើបតែខ្ញុំមិនបានប្រាប់អ្នករាល់គ្នាច្បាស់គ្រាន់តែមិនចង់ឲ្យទុកចំណាប់អារម្មណ៍មិនល្អតែពេលអ្នករាល់គ្នាមកសន្តាគារទើបតែពេលនេះមិនបានឃើញផ្ទាំងប្រកាសនៅក្នុងសន្តាគារទេ ហៀហាពិតជាមនុស្សចូលគ្នាមែនស៊ីវ៉ាន់យីឯងក៏ចូលចិត្តធ្វើពុតដូចឆេនម៉ូដែលគាត់ធ្វើពុតជាអគ្គនាយកឆេនឯងធ្វើពុតជាភរិយាអគ្គនាយកឆេនបើគាត់ជាអគ្គនាយកឆេនចុះខ្ញុំក៏ជាអ្នកមានបំផុតនៅទីក្រុងជៀមឆេង ត្រូវហើយអគ្គនាយកឆេនត្រូវបានអ្នកមានបំផុតអញ្ជើញជាភ្ញៀវកិត្តិយសផ្ទាល់ទើបតែចូលក្នុងឧស្សាហកម្មក៏បង្កើតថេងកងជាអ្នកដែលនឹងឈើនៅលើកំពូលនៃទីក្រុងជៀមឆេងបើឆេនម៉ូមានឋានៈនេះខ្លាចក្រែងគាត់លឿនជាងរត់មកអួតនៅមុខយើងយូរហើយ ស៊ីវ៉ាន់យីឯងមិនមែនត្រូវគេបញ្ឆោតដោយមនុស្សសត្វប្រយោជន៍ឆេនម៉ូទេខ្ញុំប្រាប់ឯងគាត់មិនមែនជាអ្នកមានអ្វីទាំងអស់គាត់គ្រាន់តែជាអ្នកមានសំណាងដែលបានលួយកំណាយ$50 លានមនុស្សក្រីក្រម្នាក់ដោយសារលួយ$50 លាននោះគាត់ពិតជាមាននៅមុខខ្ញុំអ៊ូតអាំងមួយរយៈប៉ុន្តែពេលគាត់ចាយលុយ$50 លាននោះអស់គាត់នៅតែជាមនុស្សក្រីក្រដែលគ្មានអ្វីសោះ អញ្ចឹងមិនដូចពួកយើងទេនឹងត្រូវចរចាគម្រោងធំជាមួយលោកខេនក្នុងពេលឆាប់ថ្ងៃក្រោយបើកឡានថ្លៃនៅផ្ទះថ្លៃចេញចូលក្នុងរង្វង់អ្នកមានឋានៈខ្ពស់រងចាំឲ្យខេនមកចំណាយលុយកំណាយអស់មើលវាយ៉ាងម៉េចហ៊ានក្រអឺតក្រទុំនៅមុខខ្ញុំ មែនទេ លោកខេនអ្នកឃើញទេថាវីស្មរមកគឺ មិនមានបញ្ហាអ្វីទេ ដូច្នេះលោកក៏វល់មុនចុះភ្នែកនេះទុកជាពួកយើង បាទហេតុអ្វីបានជាខ្ញុំមានអារម្មណ៍មិនសុខចិត្តម្លេះវេនេះក៏មិនបានផ្ញើសារមកខ្ញុំផងមិនមែនមានរឿងអ្វីទេ យីហៅកុំនិយាយរឿងឥតប្រយោជន៍ជាមួយនាងនាងទៅតែខ្ញុំពីរថ្នាក់យើងត្រូវតែបង្រៀននាងឥឡូវនេះ ថ្ងៃនេះការលើកចិត្តលោកខេនអាស្រ័យលើអ្នក ស៊ូវ៉ាន់យីមកកាញ់អីគេវាយ៉ាងទេ ខ្ញុំមិនអីទេកុំបារម្ភ ហ៊ានវីប្រពន្ធខ្ញុំឯងរៀងមកស្វែងរកស្លាប់ ហើយ ឆេនមើលឯងលឹងងើស្រីអាក្រក់នេះហឡែងពាក់មុខបៃតងហើយឯងនៅតែការពារនាង លីយ៉ាន់រ៉ានឯងគិតថាអ្នករាល់គ្នាដូចចាញ់ទេ ឯង
យើងឃើញផ្ទាល់ភ្នែកនាងចេញពីបន្ទប់លោកឆេនស្ត្រីប្រភេទនេះដែលមិនស្មោះត្រង់មានតែងទេដែលចាត់ទុកនាងជាកំណត់ លោកឆេន ត្រូវហើយ Chen Mu ឯងគ្រាន់តែជាអ្នកមានថ្មីតូចមួយ Ria Lok Chen នៃក្រុមហ៊ុន Moyi គឺជាអ្នកមានអនាគតភ្លឺស្វាងអាចជាអ្នកមានបំផុតបន្ទាប់ ស៊ូវ៉ាន់យីទៅចូលសន្តាគារក៏មកលួងលោមគាត់យើងរាប់អានប្រាប់ឯងគុំមិនដឹងគុណ អត្តន័យឯងរៀងគឺប្រពន្ធខ្ញុំមកសន្តាគារលួងលោមខ្ញុំ ឯងថៃ ខ្ញុំមានន័យថាខ្ញុំគឺជាអ្នកដែលឯងរៀងព្យាយាមចង់ចិត្តជាប្រធានក្រុមហ៊ុន Moyi រីអេវ៉ាន់យីគឺជាប្រពន្ធដែលខ្ញុំរៀបការដោយស្របច្បាប់នាងមកសន្តាគារលួងលោមខ្ញុំមានអ្វីខុស ហាឆេនមកឯងប្រហែលជាឈួតហើយកុំស្មានថាឯងឈ្មោះដោយលោកឆេនអាចធ្វើពុតជាគាត់ថ្ងៃនេះខ្ញុំដាក់ពាក្យទុកបើឯងជាលោកឆេនខ្ញុំនឹងក្រាបសុំទោសហែងភ្លាម បន្ថែមខ្ញុំមួយដែរបើឯងជា Lok Chen យើងនឹងវារចេញពីសន្តាគារនេះជាមួយគ្នា លោកសែនកិច្ចប្រជុំចាប់តាមហើយសូមលោកអញ្ជើញ ឯកិច្ចប្រជុំនឹងចាប់ផ្ដើមស្ដីបន្ទោសគេយឺតយ៉ាវយូរហើយខាតពេលជួបលោកឆេន យើងប្រញាប់ទៅយើងមិនត្រូវខានឱកាសជួប Lok Chen ទៅ ខ្ញុំចង់មើលចាំមើលពេលឯងរៀងឃើញអ្នកឡើងលើឆាកគឺខ្ញុំតើនៅសាយបានទេ លោកសែនម៉ាស៊ុំមានការងារសំខាន់បន្ទាន់នឹងមកទឹកគាត់បានប្រាប់ជាពិសេសកន្លែងសំខាន់សម្រាប់លោកនិងភរិយាត្រូវបានរៀបចំរួចហើយសូមអញ្ជើញមក កិច្ចប្រជុំផ្លាស់ប្ដូរយោបល់នឹងចាប់ផ្ដើមឆាប់ហេតុអ្វីបានជា Lok Chen មិនទាន់មកដល់រកទាំងអស់ហើយមិនមែនមិនមកទេមែនទេ អីចឹងកុំបារម្ភខ្ញុំទើបតែសួរបុគ្គលិកលោកឆេនមុនពេលកិច្ចប្រជុំចាប់ផ្ដើមបានទៅកែតម្រូវនៅខាងក្រោយការបង្ហាញរបស់ធានហ្គងអេដូច្នេះគាត់ប្រកាសជាមិនខកខាន ចឹងឡជីហេវមើតើពួកគេឈ្គួតឬនោះជាកន្លែងសំខាន់សម្រាប់ភ្ញៀវអ្នកណាហ៊ានឲ្យពួកគេអង្គុយត្រង់នោះ ពិតជាមនុស្សល្មងមិនខ្លាចសំបីតែក្នុងឱកាសបែបនេះក៏ហ៊ានអង្គុយកន្លែងសំខាន់ហ៊ាមចង់ស្លាប់ Chen Mo និង Siu Van Yi តើអ្នកមើលមិនឃើញឬមិនធ្លាប់ឃើញនេះជាកន្លែងសំខាន់នៃសាលមិនមែនសម្រាប់មនុស្សថ្នាក់ក្រោមដូចអ្នកទេដែលអាចតាក់ទងបានក្រោកឡើងលឿនមិនចេះមើលមុខគេ មើលឲ្យច្បាស់នេះជាកៅអីពិសេសរបស់លោកឆេនមកពីក្រុមហ៊ុន Moyi អ្នកជាមនុស្សថ្នាក់ទាបដែលទិញលិខិតអញ្ជើញក៏ហ៊ានអង្គុយត្រង់នេះខ្ញុំណែនាំឲ្យអ្នកទៅអង្គុយនៅជ្រុងកុំឲ្យសន្តិសុខមកចាប់នោះមិនល្អទេ យើងអង្គុយកន្លែងណាត្រូវការយល់ព្រមពីណា ឈី អ្នកមានពេលទំនេរមើលកន្លែងអង្គុយរបស់យើងមិនគួរគិតច្រើនពេលជួបលោកសែនតែអ្នកនឹងលើកសរសើរគាត់ដោយរបៀបណាព្រោះថាគម្រោងថ្មរបស់អ្នកគឺពឹងផ្អែកតែលើលោកសែន ឡអ្នកបន្តរឹងរូខ្ញុំនឹងមើលតើអ្នកអាចក្រអឺតបានយូរប៉ុណ្ណាពេលលើក Chen មកដល់ខ្ញុំនឹងឃើញអ្នកត្រូវបានគេចាត់ទុកដូចឆ្កែងាប់បះចេញ ខ្ញុំក៏រំពឹងដែរពេលអ្នកឃើញលោកឆេនឡើងលើឆាកនឹងមានទឹកមុខបែបណាភ្ញៀវទាំងអស់សួស្ដីអ្នកទាំងអស់គ្នាសន្និសីទផ្លាស់ប្ដូរពាណិជ្ជកម្មរបស់យើងចាប់ផ្ដើមជាផ្លូវការហើយ មានរឿងអីហេតុអីលើក Chen មិនទាន់មកហើយអ្នកសម្របសម្រួលនោះមើលមិនឃើញហេតុអីគេទាំងពីរមិនទាន់ត្រូវបានបណ្ដេញចេញ ចាំបន្តិចទៀតប្រហែលជាចង់រក្សារូបភាពចង់រងចាំទើបដោះស្រាយតារាសំខាន់ថ្ងៃនេះគឺធានហ្គងអេមិនអាចធ្វើឲ្យបាត់បង់ធំដោយសារតូចបានទេឲ្យគេអំនួតបន្តិចទៀតរងចាំលោកចេនឡើងលើឆាកគេប្រកាសជាត្រូវបានសន្តិសុខបណ្ដេញចេញ បន្ទាប់មកគឺជាចំណុចសំខាន់នៃសន្និសីទនេះយើងនឹងបង្ហាញបច្ចេកវិទ្យាស្នូលរបស់ក្រុមហ៊ុន Moyi ស្បែកអាត់កំបាំងរបស់ Thiên Gong Ai ហើយបង្ហាញជាពិសេសនៅដែលសរសេរដោយដៃរបស់ស្ថាបនិកសាត្រាស្លឹករឹតដំបូង Thiên Gong Ai ជាក្តីស្រមៃរបស់ខ្ញុំអស់ជាច្រើនឆ្នាំនៅក្នុងសៀវភៅកត់ត្រានេះទំព័រនីមួយគឺជាការលះបង់របស់ខ្ញុំ នោះគឺ យ៉ានរ៉ាន់ចំណុចសំខាន់នៃការប្រឡងនេះខ្ញុំបានរៀបរៀងទាំងអស់ឲ្យអ្នកហើយអ្វីដែលគូរូបកាយ5នេះគឺជាចំណុចសំខាន់បំផុតនៃការប្រឡងនេះអ្នកត្រូវតែមើល អូខ្ញុំដឹងហើយឲ្យអ្នកកត់ត្រាដូចជាមនុស្សចាស់សញ្ញានេះពេលដែល Chen Mo ធ្លាប់ជួយខ្ញុំកត់ត្រាតែងតែគូអ្នកថាគាត់មិនមែនជា មិនអាចទេគ្រាន់តែសញ្ញាមួយអ្នកណាក៏គូបាន
កុំភ្ញាក់ផ្អើល ឥឡូវនេះសូមអបអរសាទរដោយតេះដៃយ៉ាងឃ្លីវខ្លាសូមអញ្ជើញអ្នកអភិវឌ្ឍ Tiangong A ស្ថាបនិកក្រុមហ៊ុន Moyi លោក Chen ឡើងលើឆាកគាត់ជាប្រធានក្រុមហ៊ុន Moyi ពិតជាក្មេងមានទេពកោសល្យ នឹកមេងបែបនេះមានសមិទ្ធផលធំអនាគតប្រកាសជាមិនថាយកំណត់បាន ឈប់សិន Chen Mo ជុកនៅទីនោះអ្នកមិនអាចឡើងទៅបានទេហេតុអ្វីនាងរារាំងគាត់ មានរឿងអីកុំឲ្យគេបោកប្រាស់គាត់មិនមែនជាអ្នកបង្កើតក្រុមហ៊ុន Moyi ទេគាត់គ្រាន់តែជាអ្នកបោកប្រាស់ឈ្មោះដូចគ្នា អ្នកបោកប្រាស់តើគាត់ខ្លែងបន្លំមែនទេ អ្នកណាហ៊ាននឹងវិញថ្លែងឈ្មោះប្រធានចេន Chen Mo តើអ្នកចង់ធ្វើអ្វីតើដឹងទេនេះជាព្រឹត្តិការណ៍អ្វីបើអ្នកខ្លែងធ្វើជាប្រធាន Chen ធ្វើឲ្យគាត់ខឹងប៉ះពាល់ការសហការរបស់យើងខ្ញុំនឹងមិនទុកឲ្យអ្នករួចខ្លួនទេ Li Yanran បើអ្នកឈួតទៅមន្ទីរពេទ្យខ្ញុំស្គាល់អ្នកជំនាញខួរក្បាលម្នាក់ឥឡូវអាចណាត់ជួបឲ្យអ្នកបានខ្ញុំធ្លាប់ប្រាប់អ្នកហើយខ្ញុំគឺជាប្រធាន Chen នៃក្រុមហ៊ុន Moyi ឈប់ធ្វើពុតទីតើខាងលើសរសេរហើយអេធានគង់ត្រូវបានប្រធាន Chen បង្កើតអស់រយៈពេល7ឆ្នាំមុនអ្នកគ្រាន់តែជានិស្សិតឆ្នាំទី2តើអ្នកចង់និយាយថាពេលអ្នករៀនឆ្នាំទី2អ្នកចាប់ផ្ដើមស្រាវជ្រាវអេធានគង់ ត្រូវហើយ ហៀហា Chen Mo គុំលឹងពេលនោះអ្នកដូចជាបន្តែស្អិតចប់នឹងខ្ញុំតើមានពេលណាស្រាវជ្រាវអេធានគង់ម្លាំងទៀតខ្ញុំស្គាល់សមត្ថភាពអ្នកច្បាស់អ្នកគ្មានតម្លៃអ្វីសោះតើអាចស្រាវជ្រាវស្នាដៃធំដូចអេធានគង់បាន ដូច្នេះគាត់ពិតជាខ្លែងបន្លំ ប៉ុន្តែការថ្លែងឈ្មោះប្រធានចេនមានប្រយោជន៍អ្វី សូមស្ដាប់ខ្ញុំគាត់ជាអ្នកបោកប្រាស់ 100% ខែមុនគាត់បានបោកលុយយើង40លានលើកនេះគាត់ច្បាស់ជាចង់ប្រើឈ្មោះប្រធាន Chen ចូលមកថើរូបរួចទៅបោកគេឲ្យវិនិយោគបោកគេឲ្យសាការ គាត់ពិតជាអ្នកបោក មិនសមហេតុផលមនុស្សបែបនេះមកបានដោយរបៀបណា កុំស្ដាប់ពួកគេនិយាយខុសយើងមិនមែនអ្នកបោកទេ ចាំបញ្ជាក់មើលយកស្តតាងមក មែនហើយយកស្តាងមកបើអ្នកពិតជាប្រធាន Chen តើមិនអាចបញ្ជាក់បានទេ ប្រធាន Chen ជាភ្ញៀវកិត្តិយសដែលសេដ្ឋីអញ្ជើញផ្ទាល់ដូច្នេះគាត់គួរតែមានលិខិតអញ្ជើញដែលចុះហត្ថលេខាដោយសេដ្ឋីមែនហើយយកលិខិតអញ្ជើញមកដឹងភ្លាម មែនហើយអ្នកហ៊ានយកលិខិតអញ្ជើញមកបង្ហាញគ្រប់គ្នាទេ ចាំមើលគាត់យកលិខិតអញ្ជើញមកយើងជឿហើយដូចដែលអ្នកចង់ គាត់មានលិខិតអញ្ជើញណែ នេះពិតជាលិខិតអញ្ជើញរបស់អ្នកមានបំផុតគាត់គឺជាលោកចេន ពិតជាគាត់មែន ទេនេះមិនអាចទៅរួចទេ អ្នករាល់គ្នាជាភ្ញៀវបន្ទាប់ពីការផ្ទៀងផ្ទាត់លិខិតអញ្ជើញនេះពិតជាចុះហត្ថលេខាដោយផ្ទាល់របស់អ្នកមានបំផុតលិខិតអញ្ជើញពិសេសផ្ទាល់គាត់ត្រូវបានអញ្ជើញដោយផ្ទាល់ពីអ្នកមានបំផុតធ្វើម៉េចទៅជាអ្នកបោកប្រាស់ អូខ្ញុំដឹងហើយលិខិតអញ្ជើញនេះគាត់ប្រកាសជារកឃើញគាត់ឃើញថាឈ្មោះដោយលោក Chen ចិត្តណាធ្វើពុតជាលោក Chen ត្រូវហើយប្រកាសជាដូចនេះ ការស្រមើស្រមៃរបស់ឯងពិតជាសម្បូរណាស់មានខួរក្បាលបែបនេះមិនមិនទៅសរសេររឿងខ្លីទៅ លិខិតអញ្ជើញនេះគឺជាអ្នកមានបំផុតប្រកល់ដោយផ្ទាល់ទៅកាន់លោក Chen Mo ខ្ញុំតែធ្វើសាកសីបាន ហើយយោឯងធ្វើសាកសីអ្នកទាំងពីរជាពូតែមួយពាក្យឯងអាចជឿបានទេ លោក Chen Mo គុំមកធ្វើឲ្យអបកិត្តិយសនៅទីនេះដោយសារឯងមិនគួរសំបីតែលោកស្បែកជើងឲ្យលោក Chen ចេញទៅឆាប់ ពិតហើយលោក Chen Mo ថ្ងៃនេះយើងមករកលោក Chen ដើម្បីពិភាក្សាកិច្ចសហប្រតិបត្តិការប្រសិនបើដោយសារឯងមករំខាននៅទីនេះធ្វើឲ្យលោក Chen ពិតប្រាកដខឹងចេញទៅរារាំងកិច្ចការធំរបស់យើងខ្ញុំនឹងធ្វើឲ្យឯងមិនអាចទទួលផលវិបាក អ្នករាល់គ្នាប្រញាប់ប្រញាល់ចង់ជិតស្និទ្ធនឹងលោក Chen ណាស់អញ្ចឹងបើខ្ញុំអាចបញ្ជាក់បានថាខ្ញុំជាលោក Chen ខ្លួនឯង ហើយយោបែងពិតជាលោក Chen ខ្ញុំនឹងនៅមុខមនុស្សទាំងអស់លុតជង្គង់សុំទោសអូយបែងពិតជាលោក Chen ពេលនោះខ្ញុំនឹងនៅចំពោះមុខអ្នកទាំងអស់គ្នាលុតជង្គង់សុំទោសអ្នក ត្រូវហើយ ល្អនេះគឺជាពាក្យឯងភ្ញៀវដែលនៅទីនេះអាចជាសាក្សី គឺខ្ញុំនិយាយប៉ុន្តែខ្ញុំមានលក្ខខណ្ឌមួយបើឯងមិនអាចបញ្ជាក់ពីខ្លួនឯងបានក៏ឯងគឺជាអ្នកខ្លាញ់ខ្លាយតើត្រូវធ្វើយ៉ាងម៉េច
បើខ្ញុំខ្លែងខ្លាយស្រេចតែអ្នកចាត់ការ ល្អដូច្នេះបែងមិនអាចយកស្តតាងមកបញ្ជាក់ឯងត្រូវវាចេញពីទីនេះវាជុំវិញសារប្រាប់ពិធីទាំងមូលឲ្យអ្នកទាំងអស់គ្នាឃើញមុខអ្នកបោកប្រាស់ដោយចែង និងប្រាក់40លានដែលឯងបោកខ្ញុំពីមុនត្រូវតែសងខ្ញុំទាំងដើមទាំងការបើមិនដូច្នោះយប់នេះឯងកុំគិតចេញពីទ្វារនេះ បាន ល្អណាស់ឆេនមើឯងចាញ់ហើយ ដូច្នេះសូមមើលឯងយកអ្វីមកបញ្ជាក់ ខ្ញុំជឿថាភ្ញៀវទាំងអស់ដែលមកការប្រជុំផ្លាស់ប្ដូរគំនិតនេះសុទ្ធតែមកដោយសារធាងកងអេវាគឺជាលទ្ធផលដំបូងនៃការស្រាវជ្រាវរបស់ខ្ញុំក្នុងវិស័យអេដូច្នេះវាក៏អាចក្លាយជាភស្តុតាងដ៏ល្អបំផុតដើម្បីបញ្ជាក់អត្តសញ្ញាណរបស់ខ្ញុំក្នុងពេលតែមួយអាចបង្ហាញដល់អ្នកទាំងអស់គ្នាសមត្ថភាពពិតរបស់ធាងកងអេ ឈេនមកឯងចង់គ្រប់គ្រងធាងកងអេឯងហ៊ានស្លាប់ណាស់ធាងកងអេគឺជាផលិតផលបច្ចេកវិទ្យាកម្ពុជាដោយសារតែឯងជាអ្នកក្រីក្រម្នាក់ឯងគិតថាអាចគ្រប់គ្រងវាបានទេ គឺហើយចាំមើលពេលប្រាជ័យមើលថាឯងនឹងដោះស្រាយយ៉ាងម៉េច ពិតជាមិនឃើញភ្នោមិនស្រក់ទឹកភ្នែកមើលចុងក្រោយអ្នកណាស្លាប់ហើយមិនអាចដោះស្រាយបានធាងកងអេភ្ញាក់ម្ចាស់ខ្ញុំនៅទីនេះលោកម្ចាស់ខ្ញុំនៅទីនេះ នេះ មិនអាចទៅរួចហេតុអ្វីបានជាធាងកងអេឆ្លើយតបគាត់ ធាងកងអេនេះបានទទួលស្គាល់ចៅពីងហើយមិនអាចคล้ายคล้ายបានទេគាត់ច្បាស់ជាលោកឆេនហើយ ថាធានកូនឯចំនួនទី1ការស្គាល់សំឡេងនិងសិទ្ធិគូលអត់ចោះក្រៃពីអ្នកបង្កើតគ្មាននរណាអាចធ្វើឲ្យស្គាំបានទេ ទេមិនត្រឹមត្រូវធានកងអេមិនអាចទទួលស្គាល់អ្នកជាចៅពីងបានទេឆេនមើតើវាជាអ្នកធ្វើអត់ខ្ញុំដឹងហើយនេះច្បាស់ជាអ្នករកអ្វីមកខ្លែងបន្លំ មិនឃើញឈូសមិនស្រក់ទឹកភ្នែកបើអ្នកទាំងអស់គ្នាមិនជឿអាចសាក់លបងដោយខ្លួនឯងមើលធាងកងអេថាតើវានឹងឆ្លើយតបទេ ធាងកងអេដាស់ខ្ញុំឈ្មោះចឹងជីហាខ្ញុំយកហើយនេះច្បាស់ជាវីដេអូខ្លាំងៗដែលគាត់ថតដូច្នេះវាចេះតែមួយប្រយោគនេះខ្ញុំដាស់វាតែមិនឆ្លើយតបអ្នកមានសមត្ថភាពឲ្យវាធ្វើអ្វីផ្សេងទៀត ធាងកងអេស្វែងរកព័ត៌មានទាំងអស់របស់មនុស្សម្នាក់នេះបានទទួលបញ្ជាកំពុងដំណើរការស្វែងរកព័ត៌មានបានបញ្ចប់ចឹងជីហើយបឋមសិក្សានៅសាលាបឋមសិក្សាលេខ1ជាងឆេងវិទ្យាល័យនៅវិទ្យាល័យលេខ2ជាងឆេងបន្ទាប់ពីបញ្ចប់ការសិក្សាបានចុះបញ្ជីក្រុមហ៊ុនសេងហាវប្រមានបន្ទាប់ពីវាតម្លៃគ្រប់ជ្រុងមនុស្សម្នាក់នេះមានហានិភ័យខ្ពស់មានព្រួបាបខ្ពស់នៃការខ្សែថិនហានិភ័យខ្សែថិនជីហើយអ្នកមិនបានប្រាប់ខ្ញុំទេថាក្រុមហ៊ុនអ្នកនឹងចូលផ្សារហ៊ុនណាតើរឿងនេះយ៉ាងម៉េចអ្នកបានបោកខ្ញុំពីមុខមក ទេមិនមែនទេយ៉ាងរ៉ានទាំងអស់នេះខ្លាំងជារបស់ឆេនម៉ូប្រឌិតមកបោកបញ្ឆោតទិននៃស្នូលទាំងនេះម៉េចវាដឹងច្បាស់ម្ល៉េះឬមួយនេះជាធាងកងអេពិតឆេនម៉ូពិតជាលោកឆេន ឯទៀនកងនេះខ្លាំងណាស់មែនសូម្បីតែទិននៃអាជីវកម្មសម្ងាត់បែបនេះក៏អាចហៅយកមកវិភាគបានគ្រប់ពេលបច្ចេកវិទ្យានេះទំនើបជាងគេរាប់សិបឆ្នាំ អ្នកដែលជាប្រើអេទីនគងបានស្ទាត់ជំនាញបែបនេះហើយដឹងពីការប្រើប្រាស់កម្រិតត្រីបែបនេះក្រៃពីស្ថាបនិកខ្លួនឯងដែលអាចជាអ្នកណាទៀតលោកសែនច្បាស់ជាលោកសែននៃយកក្រុមហ៊ុនម៉ូឌី ទេមិនអាចទេឆេនម៉ូគឺគ្រាន់តែជាមនុស្សសត្វប្រយោជន៍កាលពីរៀននៅសាកលវិទ្យាល័យគាត់មិនមានលុយទិញកុំព្យូទ័រយួរដៃដ៏សមរម្យមួយសោះតើអាចបង្កើតអេទីនគង់ដោយរបៀបណាគាត់មិនចេះអ្វីទាំងអស់ ឥឡូវនេះផ្ស្តាននៅចំពោះមុខណាស់ទាំងគីមិនមែនចំក្បត់បំណុលនៅចំពោះមុខគេទេ ក្បត់បំណុលក៏គ្មានប្រយោជន៍ដែរថ្ងៃនេះអ្នកទាំងពីរត្រូវតែលុតជង្គង់សុំទោស ទេមិនអាចទេតើគាត់អាចជាស្ថាបនិកក្រុមហ៊ុនមួយយីដោយរបៀបណាទេទាំងអស់នេះគឺคล้ายៗ ចាំបន្តិចខ្ញុំយកហើយគាត់មិនមែនជាស្ថាបនិកអ្វីទេគាត់កំពុងបោកប្រាស់ពេលគាត់ដាស់អេទីនកងគាត់បាននិយាយឈ្មោះខ្លួនឯងដោយចិត្តណាឆេនម៉ូព្រោះតែគាត់នឹងលោកឆេនពិតប្រាកដមានឈ្មោះដូចគ្នាទើបអេច្រឡំថាជាម្ចាស់នឹងហើយច្បាស់ជាបែបនេះ
ជីហាបនិយាយត្រូវច្បាស់ជាបែបនេះឆេនម៉ូមនុស្សសត្វប្រយោជន៍បែបនេះគាត់មិនអាចទាល់តែសោះបង្កើតអេទៀនកងបាន អេទៀនកងដែលខ្ញុំបង្កើតវាមិនឆោតល្ងងដល់ថ្នាក់ដូចគូក្បាលរបស់អ្នកទេដែលចេះតែស្គាល់ម្ចាស់តាមឈ្មោះ សេដ្ឋីមកដល់ហើយ ឈេនម៉ូស្ដាប់ខ្ញុំឲ្យច្បាស់សេដ្ឋីមកដល់ហើយសេដ្ឋីមកធ្លាប់ផ្ញើលិខិតអញ្ជើញដែលផ្ទាល់ទៅឲ្យលោកឆេនពិតប្រាកដថ្ងៃនេះទោះហែងមានសមត្ថភាពធំប៉ុណ្ណាក៏ដោយក៏មិនអាចគេចផុតដែរចាំមើលសេដ្ឋីមកលាតត្រដាងមុខពិតរបស់ហែងនៅចំពោះមុខគេ ពេលសេដ្ឋីមកដល់មើលឯងនៅតែធ្វើពើបានដែរឬទេ បានដូច្នេះយើងចាំមើលគ្នា លោកមកដល់ត្រឹមត្រូវនេះមានអ្នកបោកដែលក្លាហានណាស់ហ៊ានធ្វើពុតជាលោកឆេន មានរឿងបែបនេះកើតឡើងផងអ្នកណាវីនម្លេះហ៊ានធ្វើទូតនៅកន្លែងខ្ញុំ គឺគាត់ហើយឆេនម៉ូអ្នកក្រដែលគ្មានតម្លៃនេះហ៊ានអង្គុយកើអីសំខាន់ហើយគ្រប់គ្រងអេធីនកងដោយមិនមានការអនុញ្ញាតធ្វើពុតជាអ្នកបង្កើតវាដូចជាយកកិច្ចប្រជុំរបស់លោកមកលេងល្បែង អូមែនទេ ត្រូវហើយលោកមកគឺគាត់ហើយគាត់មិនត្រឹមតែធ្វើពុតជាលោកឆេនថែមទាំងនាំស្រីម្នាក់ដែលមានចរិតមិនល្អអង្គុយកើអីសំខាន់មិនព្រមឈប់យើងរំលឹកគាត់ដោយចិត្តល្អគាត់ថែមទាំងវីមនុស្សលោកត្រូវតែយកអ្នកទាំងពីរនេះអ្នកបោកដែលមានបំណងអាក្រក់បោះចោលកុំឲ្យប្រឡាក់កន្លែងលោក អ្នកនេះយើងត្រូវដូចមនុស្សប្រភេទនេះដែលមានបំណងអាក្រក់គួរតែបណ្ដេញចេញសន្សុខ យ៉ាហើយទេលើកមកបាននិយាយហើយអ្នកទាំងពីរនេះគូស្នេហ៍ថោកទាបថ្ងៃនេះស្លាប់ហើយចាំសិនតែសុកបណ្ដេញចេញមើលអ្នកធ្វើពុតទៀត ឆេនម៉ូខ្ញុំថាអ្នកខ្លាញ់ខ្លាយមែនគ្រាន់តែអ្នកហ៊ានធ្វើពុតជាលោកឆេនមិនដឹងរឿងឥឡូវនេះអ្នកជឿហើយទេ យំនូស្ពីអ្នកនេះដែលបង្ករឿងបោកចោលឲ្យឆ្ងាយ ចាំអ្នកយកច្រឡំហើយគឺចាប់គេទេមិនមែនយើងទេ មិនយកច្រឡំទេខ្ញុំមិនដេញអ្នកទាំងពីរនេះមនុស្សតែមើលមិនឃើញអូឡូនេះខ្ញុំសូមណែនាំដល់អ្នកទាំងអស់គ្នាលោកសេនម៉ូនេះគឺជាអ្នកបង្កើតក្រុមហ៊ុនម៉ូឌីហើយក៏ជាអ្នកបង្កើតអេធីនកងរីឯអ្នកទាំងពីរវិញចំពោះភ្ញៀវសំខាន់របស់ខ្ញុំមិនគោ គាត់ពិតជាលោកឆេន ខ្ញុំគឺលោកឆេន ឆេនម៉ូគឺលោកឆេនចេនម៉ូគឺជាអគ្គនីមិនអាចទេខ្ញុំមិនជឿតោះហែងសំណាងអផាន់ដយកប្រាក់រុះរើ50លានឯងគ្រាន់តែជាមនុស្សអល់ឯកមិនអាចស្រាប់តែធ្វើអីដ៏អស្ចារ្យคล้ายជាអគ្គនីយកក្រុមហ៊ុនរាប់ពាន់លានទាំងអស់នេះคล้าย លីយ៉ានរ៉ាន់កុំភ្លេច4ឆ្នាំនៅសាកលវិទ្យាល័យរាល់ឆ្នាំខ្ញុំថ្នាក់កុំព្យូទ័រគឺល្អជាងគេខ្លាំងរាល់ឆ្នាំទទួលបានអាហារូបករណ៍ហើយចាប់ពីឆ្នាំទី2ខ្ញុំចូលរួមស្រាវជ្រាវគម្រោងបច្ចេកវិទ្យាធំបើមិនដូច្នេះឯងគិតថាលុយកាបូបនិងគ្រឿងអលង្ការឯងមកពីណា ចេនម៉ូតាំងតាជីអ្នកពូកែនឹងឧបសាខ្លាំងទេពកោសលនឹងគំនិតវែងឆ្ងាយគាត់ត្រូវមនុស្សសុភ្នែកខ្វាក់ខ្លះគិតគូរប្រងាយកន្តៃខិតខានមនុស្សដៃគូថៃរក្សាយ៉ាងពិតប្រាកដ ក្នុងភ្នែកនាងខ្ញុំគ្រាន់តែជាអ្នកលួងលោមទៀបថោកសំណាងបានជួបវ៉ាន់យីគឺឯងធ្វើឲ្យខ្ញុំកក់ក្ដៅពេលគ្មានទីពឹងក៏ជាអ្នកគ្រប់គ្រងខ្ញុំដោយគ្មានលក្ខខណ្ឌព្រោះតែឯងទើបខ្ញុំមានសមត្ថភាពបង្កើតក្រុមហ៊ុនម៉ូយី លោកចេនទំនាក់ទំនងលោកនឹងកញ្ញាស៊ូពិតជាធ្វើឲ្យគេច្រណែននេះក្រុមហ៊ុនម៉ូយីសម្រាប់អ្នកទាំងពីរជាអភិពិសេស ត្រឹមត្រូវឈ្មោះក្រុមហ៊ុនម៉ូយីគឺយកពីម៉ូរបស់ខ្ញុំនិងយីរបស់វ៉ាន់យីតាំងពីដើមដល់ចប់ក្រុមហ៊ុនខ្ញុំអ្នកដែលខ្ញុំចង់ចំណាយអាយុសអ្នកចែករំលែកកិត្តិយសមានតែនាង អ្នកលួងឡោមដែលខ្ញុំបោះបង់បានខ្លាយជាអគ្គនាយកដែលខ្ញុំត្រូវគោរពអ្នកដែលខ្ញុំបានច្រានចោលបានខ្លាយជាប្រធានក្រុមហ៊ុនដែលខ្ញុំតែងតែចង់រាប់អាននេះមិនអាចទៅរួចទេ
នេះមិនអាចទៅរួចទេ យ៉ានរ៉ានប្រសិនបើខេនមកគឺជាលោកខេនដូច្នេះយើងគ្រាន់តែឲ្យគាត់អើនក្បាលសំទោសតើឯងបន្តកិច្ចសហការបានទេកុំភ្លេចខេនមកធ្លាប់ចូលចិត្តអ្នកប៉ុណ្ណាឥឡូវយើងយកគម្រោងនេះបំពេញបន្ថែម40លាននោះគឺសំខាន់បំផុត ត្រូវហើយមែនហើយបើខ្ញុំមិនអាចសងប្រាក់40លាននោះបានទេខ្ញុំនឹងវិនិច្ឆ័យ លោកខេនសុទ្ធតែការយកច្រឡំទេសុទ្ធតែការយកច្រឡំទេយើងពីមុនមិនដឹងថាអ្នកជានរណាសូមលោកមេត្តាអត់ទោសចុះយើងមកលើកនេះគឺមកនិយាយរកកិច្ចសហការជាមួយលោកការយល់ច្រឡំពីមុនអ្នករាល់គ្នាមានអរិយាបថគំរាមកំហែងពេលដែលអ្នកចង់បោះខ្ញុំចេញពីទ្វារអ្នកមិនមែនជាបែបនេះទេចេញជាហាវអ្នកពិតជាអាចនអាចងើបបានណាស់ ខេនមកពីមុនគឺយើងមិនត្រឹមត្រូវប៉ុន្តែមើលទៅយើងទាំងអស់គ្នាជាអ្នកស្គាល់គ្នាយូរហើយដោយសារតែទំនាក់ទំនងពីមុនរបស់អ្នកជាមួយយេនរ៉ានសូមអ្នកអត់ទោសឲ្យខ្ញុំមែនហើយពិតជាអ្នកស្គាល់គ្នាយូរហើយអ្នកពីមុនរួមជាមួយយេនរ៉ានរួមគ្នាក្បត់ខ្ញុំហើយនៅក្នុងបន្ទប់រៀបការរបស់ខ្ញុំធ្វើរឿងមិនសមរម្យហើយនៅក្នុងពិធីមង្គលការរបស់ខ្ញុំប្រកាសថានឹងយករបស់ខ្ញុំប្រាក់50លានទៅដណ្ដើមយកហើយចង់រៀបការជាមួយកូនក្រមុំរបស់ខ្ញុំអេមានរឿងបែបនេះដែរ មិនឆ្ងល់ទេដែលគេតែងតែប្រឆាំងនឹងលោកជេនពីក្រោយមានរឿងហាក់រត់ច្រើន ចេនមករឿងចាស់យូរហើយហេតុអ្វីចាំឈ្នានីសម្លេង ត្រូវហើយខ្ញុំចាំឈ្នានីទាំងការក្បត់រួមគ្នានិងការប្រមាថដល់វ៉ាន់យីមិនមែនគ្រាន់តែពាក្យថាខុសឆ្គងទេដែលអាចរំលងបានលោកចេនកំពុងឈានមុខហើយជាភ្ញៀវរបស់មហាសេដ្ឋីម៉ាពួកគេប្រព្រឹត្តអាក្រក់នឹងលោកចេនតើអ្នកណានៅហ៊ានធ្វើជំនួញជាមួយគ្រូសាចេង មែនហើយអ្នកមានតែនៃទីនេះប្រហែលជាដឹកគ្រូសាចេងទឹកនំបញ្ជីខ្មៅហើយ ចេនមកពូខ្ញុំខុសហើយបើខ្ញុំដឹងមុនថាអ្នកជានាយកក្រុមហ៊ុនម៉ូយីទោះហ៊ានយ៉ាងណាខ្ញុំក៏មិនហ៊ានជេរកញ្ញាស៊ូដែរយ៉ានរ៉ាននិយាយអីមកតើយើងអាចសង40លាននេះបានទេពឹងផ្អែកលើគាត់ទាំងស្រុង សុំទោស សុំទោសត្រូវមានរបៀប ខ្ញុំចាំថាអ្នកធ្លាប់និយាយ បើខ្ញុំបង្ហាញថាខ្ញុំជាលោកចេនអ្នកនឹងលុតជង្គង់សុំទោស ចេនមកគុំហួសហេតុពេក យ៉ាងម៉េចចង់និយាយមិនរាប់ពាក្យទេ អ្នកណាវិញបងវិញហែននៅកន្លែងខ្ញុំមិនមែនពាក្យពីមកទេដែលអាចរំលងបានលុត យើងលុត ចេនមកសុំទោសយើងខុសហើយ សុំទោស អញ្ចឹងទើបសុំ ចេនមកយើងលុតជង្គង់ហើយសុំទោសក៏ហើយចំណែកកិច្ចសហប្រតិបត្តិការ សហប្រតិបត្តិការគុំសង្ឃឹមអី អេណា មនុស្សទីណាក់ទាំងពីរនេះចេញទៅ លែងខ្ញុំ យើងខុសហើយសូមរកាសម្ដងទៀតលោកម៉ាខ្ញុំខុសហើយ ខ្ញុំខុសហើយ សូមរកាសម្ដងទៀតសូមរកាសម្ដងទៀតលោកម៉ា លើកមក លោកចេនដូច្នេះយើងបន្ទីកាត់សូម អ្នករាល់គ្នា អេណា លើកវ៉ាង លីយ៉ានរ៉ានអ្នកបានគិងបន្លំធ្វើការចំនួន40លានដុល្លារត្រូវនាយកដ្ឋានសួនកាមេរ៉ូខឿនឥឡូវក្រុមហ៊ុនដាក់ពាក្យដឹងទៅប៉ូលីសជាផ្លូវការហើយអ្នករំចាំទូការស៊ើបអង្កេត ទេលើកវ៉ាងសូមស្ដាប់ខ្ញុំបញ្យល់ប្រាក់នេះខ្ញុំច្បាស់ជាសងវិញបាន GG have ធ្វើម៉េចក្រុមហ៊ុនដឹងហើយនឹងដាក់ពាក្យដឹងប្រាក់ដែលយើងកេងបន្លំធ្វើម៉េច ខ្ញុំដឹងធ្វើម៉េច ជួយរកវិធីផងឬមួយយកក្រុមហ៊ុនរបស់អ្នកទៅបញ្ចាំជាមុនឲ្យខ្ញុំសងលុយវិញ បញ្ចាំ
ក្រុមហ៊ុនរបស់ខ្ញុំតម្លៃទីផ្សារឥឡូវយ៉ាងច្រើនតែ1លានប៉ុណ្ណោះឯរបស់អ្នក40លានឯណា តែអ្នកត្រូវជួយខ្ញុំរកវិធីបើមិនមែនពីដើមអ្នកញុះញង់ខ្ញុំថាលុយនេះខាប់សងវិញបានខ្ញុំអាចកេងបន្លំលុយក្រុមហ៊ុនទៅដោះស្រាយបន្ទាន់បានទេខ្ញុំហ៊ានប៉ះលុយនោះទេ អញល្មមខ្លួនឯងមកបន្ទោសខ្ញុំឲ្យកេងក៏កេងតាមពីដើមឯងក៏ឃើញខ្ញុំជាអ្នកមានទើបចង់ចូលចិត្តខ្ញុំលីយ៉ានរ៉ាន់ខ្ញុំប្រាប់ឯងអ្នកកេងបន្លងថវិកាគឺឯងអ្នកចុះហត្ថលេខាក៏ជាឯងមិនតាក់ទងនឹងខ្ញុំជេងជីហាសោះទេ ឯងថៃ អេតបានការគឿតបានការចេះតែទាញជើងចូលគប់ទៅដោយស្ងៀមស្ងាត់កុំមកគ្រោកខ្ញុំទៀត ជេងជីហាឯងជាមនុស្សអាក្រក់ឯងមិនមែនជាមនុស្សទេឯងស្លាប់មិនល្អទេ ចេនម៉ូខ្ញុំដឹងថាខ្ញុំខុសហើយខ្ញុំពិតជាដឹងថាខ្ញុំខុសហើយសូមអង្វរណាសូមមើលពីអតីតកាលដែលយើងធ្លាប់ល្អជាមួយគ្នាសូមអត់ទោសឲ្យខ្ញុំលើកនេះសង្គ្រោះខ្ញុំពួកគេបានរាយការណ៍ប៉ូលីសហើយខ្ញុំមិនអាចសងប្រាក់40លាននេះបានទេខ្ញុំពិតជានឹងត្រូវជាប់គុកសូមអង្វរណា លីយ៉ានរ៉ានអ្នកហ៊ាននិយាយពីអតីតកាលជាមួយខ្ញុំទេពីមុនខ្ញុំធ្វើការសិក្សាក្រៅម៉ាំងខ្ញុំមិនហ៊ានចំណាយលើការបរិភោគនិងស្លៀកពាក់រាល់ប្រាក់ដុល្លារទាំងអស់ខ្ញុំចំណាយលើអ្នកគ្រឿងអលង្ការនិងកាបូបដែលអ្នកចង់បានសូម្បីតែលុយព្យាបាលជំងឺរបស់ម្ដាយអ្នកតើមានអ្វីដែលខ្ញុំមិនបានធ្វើឲ្យណាខ្ញុំធ្លាប់រៀបចំផែនការយ៉ាងម៉ត់ចត់អនាគតរបស់យើងប៉ុន្តែអ្នកបានធ្វើអ្វីខ្លះចំពោះខ្ញុំ ចេនម៉ូខ្ញុំខុសហើយប្រសិនបើអ្នកអត់ទោសឲ្យខ្ញុំសុខចិត្តរៀបការជាមួយអ្នកខ្ញុំនឹងមិនតាក់ទងជាមួយជេងជីហាវទៀតទេគាត់គឺជាមនុស្សអាក្រក់ យឺតពេលហើយលីយ៉ានរ៉ានចាប់ពីពេលដែលអ្នកក្បត់ខ្ញុំយើងបានបញ្ចប់ទាំងស្រុងហើយឥឡូវនេះក្នុងភ្នែកខ្ញុំមានតែវ៉ាន់យីចំណែកអ្នកវិញយើងមិនអាចត្រឡប់ទៅវិញបានទៀតទេតោះយើងទៅចេនម៉ូអ្នកស្រឡាញ់ខ្ញុំច្បាស់ណាស់អ្នកដែលឈរក្បែរអ្នកមានមោទនភាពក៏គួរតែជាខ្ញុំដែរប៉ុន្តែលើនេះគ្មានអ្វីសល់ទេគ្មានអ្វីសល់ទេ ហេហាវសើយប់នេះទៅបារីត្រីប៉ុណ្ណាបងប្រុសនេះថ្ងៃនេះអត់សំណាងណាស់ប្រញាប់ជួលទៅមួយហើយស្រី2-3នាក់ខ្ញុំចង់សប្បាយបន្តិច អូព្រះអាទិត្យរះពីទិសខាងលិចមិត្តស្រីដែលជប់គ្នាដូចកៅមិត្តស្រីរបស់ហែងលីយ៉ានរ៉ានឯណាហើយមិនក៏ហ៊ានទុកនាងមកសប្បាយ លីយ៉ានរ៉ានកុំនិយាយពីមនុស្សស្នាមសំណាងអាក្រក់ទៀតខ្ញុំចង់បោះនាងយូរហើយឯងគិតថានាងថ្លៃថ្នូរណាស់មែនដើមឡាយដើម្បីកាបូបមួយគាត់អាចត្រូវខ្ញុំលួងលោមមកដេកជាមួយខ្ញុំពេលក្រោយក៏អាចដើម្បីលុយដេកជាមួយអ្នកដទៃមនុស្សបែបនេះខ្ញុំធន់យូរហើយលើសពីនេះទៅទៀតនាងចិត្តត្រូវចូលគុកដោយសារការកេងបន្លងថវិកាសាធារណៈខ្ញុំមិនហ៊ានជាប់ពាក់ព័ន្ធជាមួយសំណាងអាក្រក់បែបនេះទេបានរៀបចំឲ្យឯង2-3នាក់ភ្លាមស្រីក្មេងស្អាត នឹងហើយដែលសំរុំចាំខ្ញុំអូខេ ជេងជាហែកដើមឡើយច្បាស់ណាស់ថាយើងចំណាយលុយជាមួយគ្នាឥឡូវឯងប្រើខ្ញុំរួចក៏ចង់ច្រានខ្ញុំចេញទៅសប្បាយតែឯងសុបិនខ្ញុំអស់ហើយឯងក៏មិនបានល្អដែរស្លាប់យើងស្លាប់ជាមួយគ្នា លីយ៉ានរ៉ានឯងចង់ធ្វើអី ចេងជាហែកបើមិនមែនដើមឡើយឯងនិយាយផ្អែមល្ហែមរបស់ខ្ញុំមិនអាចឈានដល់ថ្ងៃនេះទេទាំងអស់គឺដោយសារឯងតែងទេខ្ញុំស្លាប់ក៏ចង់ឲ្យឯងស្លាប់តាម ហើយយូណេះទូសពប្រាប់ប៉ូលីស មែនរឿងអី មានរឿងអីគ្រោះថ្នាក់ចរាចរណ៍ មិនព្រមប្រយុទ្ធសុវត្ថិភាពទាល់តែសោះ អ្នកនោះចិត្តស្លាប់ហើយមនុស្សមិនអីទេប្រញាប់បញ្ជូនទៅមន្ទីរពេទ្យជ្រុលកណ្ដាលផ្លូវគិតអីម្លេះទូរស័ព្ទទៅ120ហើយអ្នកបើកបរក៏អត់សំណាងដែរ ចេនម៉ូទីនោះមានរឿងអី
មើលនាងធ្វើអីឥឡូវឯងមានផ្ទៃពោះហើយគ្មានអ្វីសំខាន់ជាងឯងទេ Jen មើលខ្ញុំ style ក្រោយ ខ្ញុំស្ទាយក្រោយណាស់